นีส่งจำราในพุทธโปตั้งบุญประกาอายุส่งเอาโยมเยตังออกคณียเมียนจนเมียตีเคียยุเอาแวนยืนยูเชียงรอยเปรียวสาให้กำเอาเวียนวันตีวันนักส่งมาเมียนปอสมบลกายาเลือประโลมพลือเปรตโดยเปรตเรียสมัยปรุงสมัยกรองเวียตองรมีลทะเลสับขะเอาสับตั้งเพลกายสบายตั้งเพลจัดอัดเมนอุปสรรคกรุธนะมัวไม่พยาสันอ่อนกรอตกเศร้ารุกวิบัติจวบจำเปะเปลาสมเมียนกำลังคลังเปรียบโดยตำไรซาคลังแตงเย่คลังแตงตาคลังแตงอาจาคลังแตงโดนจีคลังแตงนิรีคลังแตงบรอคลังแตงพยิวกัตยคลังแตงมาจ่าเตียนประเทียนบอลปกลมาจ่ากรบปะองนิมนต์หนึ่งเชิญเตอตีนาโมกนาก็โซไม่บานศพสวัสดิ์เพียบกับเอาเมนอุปสรรคกรุธนะจราจรกลับลูกเบอร์เธอตำนาตามกระเป๋าตึกตามตุกกับเอาลงกับเอาเล็กเบอร์เตอร์ออสเตรเลียกเรย์ปรังอเมริกกับเอาทะเลยนหอโปตั้งบุญประการในทรงประเคนดอลประกาศนาประกุลเจ้าองมาจากกรุปองได้เมียนประวัติเมียนขนมตีนนี้หนึ่งจำรานการเมียนดอลโยมเยียดจิตเตียนิสราธปได้สมัยเตียนประเทียนบนหนึ่งพิวกัตโยตั้งอได้บานนันเชิญมอกอัมปีตีจิตตีชงายรวบรวมจวบจมคเนในเกหะทานระบโลกอีไทยนังเนใส่เสียมจันทีได้ทัดในภูมิเปรย์คลาคมเรียบสกปีเรียงแคบเปรย์แวงนั่งเกี่ยวกับภูมิเปรย์คลาอยู่ไหมเป็นในเมียนคลายอดธรรมะเมาตั้งปะทอยปะทานเลยเป็นมนโลกเตสุรเตให้นะเตให้เปรย์คลาไอ้ทลอกกิมนเตยเปรย์มนุษย์สกมนุษย์อะไรกิมนเตยเปรย์คลามดังอย่างนาอย่างใดเลยเจ้าตะคลายกิโลคลาดังตามอะไรวิธาออกคลาหายในกับมนุษย์กรอนดังเมาตั้งปะทอยได้โยมกรรมวิธีบนนี้คือบนจำรานไปจนไปใจบุญพอจูนจมพูอุบาสกเอลีนังอุบาสิกาจักพอนได้เมียนไปจนรวมในสอบทั้งไงไอ้เนพดามบอนลูกอีเอิญนังเนใส่ซ้อนพร้อมตั้งบดลูกอีไทยนังเนใส่เสียมจันทีพร้อมตั้งบดบางเจอหรือยกทั้งไงนี่คือทั้งไงสอบดับปีโรยแค่ปฐมศาสตร์นำทอกปัญญาสักพุทธศักราชปีปอนปรามร้อยหกสิบปีตรึหนึ่งทั้งไงตีดอกบุญแค่กะกระดาชนำปีปอนมาเพย์ใบเชื่อกรรมวิธีบอนดเอาลารึกกระกรึกกระเกรงเราโหดมาดอลกรรมวิธีตรึสำแดงประทอเตสนาเอามหาเมจัยใส่เตียนแต่ให้เปรย์ปลอกนั่งป่าตะลุกจำกิจอบบอลสั้นเลี้ยงไอ้อันนัดลูกตาโยมเย็ดพุทธบริษัททั้งหลายประปดมนนังสำแดงทอเตสนาพระองค์ประมาลมือในใส่สัตชิมนดังทัศนาโจลจัดทอนาเตยหนึ่งทอนาพระองค์สำแดงด่าเอาจอมโดยยืงกับมองจอมเพอเอาสลอตามบำนองยืงจังหรือมวยก็โดยกี่แอจอมกับไหลละมัวไอจุ่มนายอัธมาอัดเจประมาณมือในใส่สัตไอเตโยมาเรียบสำแดงทอเตสนาประมาณมือตะสบดบอลนี่แต่กิเธอบอลไอตะเสียตามได้ง่ายก็มาใหญ่ก่อนละอู้ใหญ่คลาก่อนละอู้ถ้าอันเธอบอลจะเหมือนไปจนลงมาเตะแต่ไปเรื่องกระทันในไปจอกสิมาเราอัดไปเรื่องบางจังอัธมาสำแดงจะเสียแต่ตามกรรมวิธีบอลอัดเจประมาณมือในใส่เตะปันสมมาเชียร์ไซอย่าไพ่โตประมาณมือหมกมวดโยงได้แต่เรนาก็ได้แต่เคยใหญ่ตาเนี่ยด่าอันนั้นชราแต่เมียนจุกจะตาเรียไซให้เบธา
nhôm nhôm thường một smile đã đừng say miền sấy xua sấy sọ trường cao không mà nhâm đã có bởi con anh nhâm to tới sbài chết bởi con mình là nhâm to tới không tin mọt ở smile mà mình này ai chẳng đầy con mà cha dương sầm đầy thoa cái tham mưa một giấy mưa một ta bằng một riêng ngột mọt chạy ta ngáp stương coi stương crab stương cái thanh sông bay thon đục nơi ven sông khẹp lực lén lia kê ta chuồn cá dây thôn dây thọc dây mình hiền tha bởi dây chạy ta thôi cái chọc lá sẽ nhà thầy giấy trong thực tế chuồn cá ta thôn ta thọc ta mình tha bởi ta chạy ta mưa điên lấy cá sẽ nhà ta sẽ nhấu ta đòn màu ngay bà chẳng phải giặt ọt nè dặn canh dừng mưa đai chẳng sân nông po nhôm nhiệt po bộ rán cái thả chuồn cá cái phải chu dương để con sòng thèm tích tích cái phong một rú phần là dương còn chưa về cái thả dương từ lên cái bên cái hộp bài vậy na cái hai hộp bài phần là dương đăng ngay thà cái miền đầm tụm rau dương đấy chẳng bàn thà bởi dương từ lên nhiệt chật ngay từ toàn bên bài cái hai hộp bài ai com ót pruồng co cái chó vì miền cầm nót ai là mong tầm mọt cồn chạy kì bởi anh châu phong cày việc khoa mình chạy mà chặt tiếc cày cái sập chi cái hai chỉ chiên mọt tầm ní bởi dương thà tê phải na cái khắng phần là bởi bong phong này chật ngay từ môn bên bài cái bàn đăng bởi cái đầm slo lơ hai mà đòn đăng bởi cái bàn của xong còn bạc cày chẳng athama từng pi ong sông sân đông po nhôm nhiệt che chôn khuôn chôn coi đập lục tê phần này đã hỏi pin chặt cả đôi mình pin chặt cả đôi chơi từ trom cùng rụp cách ở chọc mà kia tới nó nhôm ná còn mà là làng trao lục ấy năng pin chặt cả đôi mình pin chặt cả đôi chơi thằng coi thương một ai nhâm chăng ta ruột cả đôi mình và ruột cả đôi chơi thằng thua mọt đôi cả pông tập ruột chúng tới lực tập chặt lục đập mình bàn mình vô cả đôi thua mọt đôi ai nâng cả pông tập vô na chăng đó nó rồi lúc mình cầm lăng chơi tập bắt chăng tới đây bữa đập mình ban đập mình vô hỏi thưa tầm một chú em khai thò nó mới chú em tam bờ rán cái thà đập thò một srót rosi thu thưa bọn một srót rosi thu bữa thưa bọn một chú rosi tăng bữa thưa bọn một kháng rosi khát bữa thưa bọn một ai sạp tầm đòn rò chia để che chẳng lừa luôn tiện bích chia sài khoa khát bọt bạc cạp chen chỉ nè trong nam mình xóm cua khoa cả lá kho chkom rầm long đau dài chơi tận á mê ta sân đau prao phần này chia sài sông proken po nâng xóm chum ran po Nam mô tassa bhagavato arahato sama sambuddhassa Nam mô tassa bhagavato arahato sama sambuddhassa Nam mô tassa bhagavato arahato sama sambuddhassa Nam mô Di Kriya Namaskar ក្រាបថ្វាយបង្គំនៅនៃខ្ញុំព្រះក្រានចាស់ទាំងពីរអង្គអធិសូមមានតស្សរតនតយស្សៈដល់ប្រជុំ3នៃព្រះរតនត្រ័យគឺព្រះពុទ្ធរតន1ព្រះធម្មរតន1ព្រះសង្ឃរតន1តរិណដោយសេចក្តីគោរពអ៊ីតោបរង្គធម្មទេសនំអារភិសាមិលំណតពីបទនមស្ការដោយសេចក្តីសង្ខិតសង្ខេបបែបខ្លីខាងលើនេះនាទីត្រូវអាត្មាភាពទាំងពីរអង្គនឹងសម្ដែងពធទេសនាប៉ុន្តែការសម្ដែងពធទេសនាមានពីរអង្គយ៉ាងនេះញាតិញោមសង្ស័យហើយនោះបាទសង្ស័យថាលោកតាកំពុងតែថានោះដូចជាចាស់អង្គយ៉ាហើយចាំមើលលោកតាអង្គយ៉ានឹងឆ្លើយឲ្យសួរលោកតាអង្គយ៉ានឹងឆ្លើយហើយញាតិញោមអើយព្រោះទៅបួសក្រោយធ្លាប់ទៅបួសបាន6ភាសា7ភាសាហ្នឹងអាបួសពីបុរាណមកលើកឡាត់កាត់ទុកយកមកនិយាយទៅអី75ពលពតដេញអសឹកនោះវាលងវែងសាសនាជាង40ឆ្នាំបានវិលមកវិញដូច្នេះសូមប្រគេនឱកាសទៅព្រះគុណជាអង្គម្ចាស់ដែលមានព្រះវស្សាច្រើនដឹកនាំធម៌វិន័យសម្ដែងជូនញាតិញោមជាទីសន្តាប់សូមព្រះមហាថៃជ្រាបខ្លាំងហើយក្លំមែនអានេះបើយើងគិតទៅក្លំកញូងសល់ពីបុរាណញោមជួយថែអាសាឲ្យគង់ប្រយ័ត្នគេលួចយកទៅលក់ឲ្យប្រទេសគេណាព្រោះมันងាយមានទេជើងចាស់សល់ពីសម័យសម្ដេចព្រះសង្ឃរាជជួនណាតយូររកឃើញមួយហើយបានមួយនេះក្លឹមណាស់សំឡេងស្រួយស្រោកដូចគេបោកអំបែងកែវរូបរាងមើលពីខាងក្រៅរាងដូចចាស់ប៉ុន្តែដល់ឃើញច្បាស់ដូចក្មេងការលឺសំឡេងដូចចាស់អង្គយ៉ាដល់មកជួបភក្ត្រានៅខ្ចីលវដែរប្រគុណជាអង្គម្ចាស់
ខ្ញុំបកករណាឃើញថាគេនិមន្តដល់ទៅ2អង្គអញ្ចឹងបើយើងទៅដើមគ្នាទេទៅមិនដឹងថាខាងណាស្ដាប់ខាងណាស្ដាប់ខាងណាទេហើយក៏មិនដឹងមួយណាចាញ់មួយណាឈ្នះបើអញ្ចឹងមានតែចាត់ចែងគ្នារបៀបអ្នកសួរអ្នកឆ្លើយមិនទាន់ដឹងថានរណាអនុថែមហាថែផងលោកប្រហើបថាលោកក្មេងទេទៅគួយក្បែរអាត្មាឲ្យបើមើលមុខមាត់ប៉ុណ្ណឹងដល់ឲ្យឃើញថាក្មេងតម្រុំអាត្មាទៀតទៅក្មេងយ៉ាងណាទៅចោឥឡូវអាត្មាហ្នឹងមើលមុខមាត់រៀងក្មេងមាននិយាយតាខ្លះគាត់ថាធ្លាប់តែឃើញដូចគុណតាមទទួលរស័ព្ទឥឡូវឃើញផ្ទាល់ក្មេងមែនហើយអាត្មាឮគេទៅសើថាអញ្ចឹងលួចអក្នុងពោះតាគាត់នៅខាងក្រៅយើងធ្វើមិនឲ្យគេដឹងធ្វើមុខស្មើក៏ក្នុងពោះលួចអដែរនិយាយខ្លះថាធ្លាប់តែឃើញតាមទូរស័ព្ទនិយាយខ្លះថាខ្ញុំកណាស្ដាប់ពីគុណរាល់ថ្ងៃអាត្មាថាស្ដាប់តាមណាគាត់ថាស្ដាប់តាម Bluetooth និយាយឥឡូវសិតមាន Bluetooth ទៀតគាត់ហូតទូរស័ព្ទមកឲ្យមើលនេះ Bluetooth ចៅតែញឲ្យទូរស័ព្ទហើយឥឡូវដល់មកធ្លាប់តែឃើញតាម Bluetooth បោះស្បុកតាមបច្ចុប្បន្នទូរទស្សន៍ឥឡូវថ្ងៃនេះជួបទាំងរស់ហ្មងមកចឹងសោះចឹងខ្ញុំកណានេះសាងភ្នោះបួសរៀងយូរបន្តិចហើយដែរទឹមបួសឆ្នាំ96យើងដឹងថាគុណម្ចាស់មិនច្រើនអីប្រហែលបើដូច្នេះហើយឃើញថាខ្លួនឯងភាសារៀងច្រើនប៉ុន្តែចំណេះចេះតិចផ្លេចនឹងក៏ច្រើនរួចសំឡេងក៏មិនព្រោះឈ្មោះក៏គេមិនសូវស្គាល់បើដូច្នេះហើយចាត់ចែងខ្លួនឯងនឹងជាមហាថែដែលមានតួនាទីជាអ្នកសួរចឹងខ្ញុំកណានេះជាអ្នកសួរហើយប្រគុណម្ចាស់នឹងដើរតួនាទីជាអ្នកឆ្លើយឲ្យប្រគុណម្ចាស់នាមជាអនុថែនឹងគឺថាលោកបួសក្រោយនេះបួសលើកក្រោយអាត្មាវសាតិចជាងបន្តិចប៉ុន្តែចំណេះលោកពេញហ្មងញោមចាស់ក៏មានសកៀលក៏មានទុំក៏មានពេញទាំងអស់គ្រប់គ្រាន់ហ្មងគ្រប់ប្រដាប់បើអញ្ចឹងឲ្យប្រគុណម្ចាស់ឆ្លើយហើយបើតាមមើលភិនភាគនេះជំនាញឆ្លើយណាស់បកែឆ្លើយទ្រឹស្ដីពុទ្ធសាសនាបើអញ្ចឹងប្រគេនតំណែងឲ្យធ្វើអ្នកឆ្លើយនឹងគឺថាសមមួយមហាសែនសមនឹងជំនាញលោកប៉ុន្តែខ្ញុំកណាសូមសួរសិនជាតែប៉ាច់ប៉ោចម្នាក់ឯងមិនដឹងយល់ព្រមល្មមឬក៏អត់នៅមាន3អង្គសកួរខាងនោះមាន1អង្គទៀតសកួរបើថាលោកមិនយល់ព្រមទេអាងនិមន្តចោះដាក់អង្គសកួរតទៀតសាកសួរសិនតំណែងតែងតាំងថ្មីសាឡាងប្រគេនប្រគុណម្ចាស់ធ្វើអនុថែនឹងទទួលយល់ព្រមឬក៏មិនយល់ព្រមបើយល់ព្រមយើងសំដែងជាមួយគ្នាប្រាវទៅតែមកហើយបើមិនយល់ព្រមទេដាក់4អង្គនឹងបន្តទៀតហើយបើសិនជាយល់ព្រមហើយតើឲ្យខ្ញុំកណាសួរសំណួរនឹងអាសំណួរឆ្លើយរួចឬអាសំណួរតល់សូមប្រាប់ផងសូមនិមន្តសុនតរង្ខោមហាថេរៈបបិទ្ធព្រះមហាថែដ៏មានអាយុឥឡូវកិរិយាសម្ដែងថ្លែងនៅព្រះសទ្ធំក៏សូមអបរំគុណកាត់ឲ្យស្មើឲ្យត្រឹមឲ្យត្រង់ហើយមិញបងសួរថាឲ្យសួរកពីណាធរណាចេះឬធរណាមិនចេះខ្ញុំបណ្ដាសូមទូលប្រគេនថាសួរតែធរនេះខ្ញុំបណ្ដាចេះបានហើយហើយបើចំមកធរមិនចេះប្រគេនវិញហើយអានឹងឲ្យញាតិញោមពុទ្ធសាសនាស្ដាប់តាមថេរដីកាដែលព្រះអង្គបានសាកសួរជាបញ្ហាខាងដើមដូច្នេះខ្ញុំកណាព្រមទទួលហើយមកអង្គុយលើក្រែធម្មមានសនៈក្បែរព្រះអង្គនឹងច្បាស់ជាទទួលហើយព្រោះព្រះអង្គទេទៅនិមន្តអាត្មានឹងក៏ទៅសម្ដែងធម៌ទេសនាពីមចូលណោះអាត្មានេះរៀបទៅសម្ដែងធម៌ទេសនានៅគោកបានបងសួរថាថ្ងៃ14ថ្ងៃសុក្រនឹងមុនទៅទេព្រៃខ្លាជាមួយនឹងខ្ញុំកណាអាត្មាស្មានតែព្រៃខ្លាអីខាងខ្លាញ់តោនោះទៅសួរប្រគុណដៃនោះអីបាទលោកថាអត់ទេព្រៃខ្លាសុកយើងតើអាត្មាចង់វគ្គញាតិញោមចង់វគ្គដែរហ្នឹងហើយព្រៃខ្លាសុកយើងកណាចេះបានសួរលោកនេនបានលោកថាព្រៃខ្លាក្បែរពោស្បាងឯថាអូបើចំតនឹងមែនហ្នឹងហើយឥឡូវខ្ញុំកណាព្រមតាមការចាត់ចែងរបស់ព្រះគុណទៅតាមធម្មវោហាដើម្បីសម្ដែងជូនដល់លោកអ្នកសប្បុរសប្រុសស្រីទាំងអស់បានជាទីសន្តាប់សូមទានព្រះមហាថៃជ្រាបកូនណាជ្រាបហើយឥឡូវនឹងទទួលយល់បានណាយើងទាំងអស់គ្នាស្ថិតនៅក្នុងព្រៃខ្លាព្រៃតម្រៃហើយពេលនេះមិនមែននៅព្រៃមនុស្សទៀតទេប្រយ័ត្នប្រយែងគីឡូខ្លាមកហើយប្រគុណម្ចាស់យល់ព្រមតាមសំណើហើយឲ្យខ្ញុំកណាជួយបំពេញជួយបន្ថែមចំណុចខ្វះឬក៏កាត់ខ្លះចំណុចលើសអានឹងខ្ញុំកណាដឹងទៅជួយបានប៉ុន្តែចំណុចមួយនោះ
บางคนมาจ้าถ้าเอาซัวแต่กระไรนาเจ๊บ้านให้อาสมนัวมันเจ๊สมนัวตอนก็เอาซัวนั่งอันนั่งหามอัดบานเลยขยมกันนาเมียนปมนองปองตกอยู่ไอ้ซัวไอ้ต้นละมั้งอย่างเฮาบนสนัวเตยปรำสนัวดังแต่ตัวละโยมเจ้ามืออย่างฉะนั้นปีตักสตุเลนรัวใจจะนักจ้าปันเนี่ยของคลังเกประกนที่องมาจ้าโยมเย็ดพุทธบริษัทกิทวบนจิมรานไปจุนเอาอย่าปกมาได้เกนังบนปัจจัยบุญตาโกลปมนองบนจิมรานไปจุนนังกิทวดาวใบยาไว้ได้สมนิมนต์เป็นเจนเปรียเวียจาพันเตมหาเทระบอพุทธประมหาแท้โดยจิมรานลูกนักสับปะรอปรสไตได้จิโกนจิเจ้าทวบนจิมรานไปจุนจูงดอนนักเมียนกุลปัทนาดำใบอ้อยลูกอภุกนักได้เมียนอายุแวงโสมประมหาไทยเชียก็น้ำมัดจอมากระไลเตาแต่มองประเกินเป็นตุมาเลียนโลกทากูปมน้องกิจ้องไอ้แม่กีนั่งรู้หอยบานอายุแวงโยมจ้องบานอายุแวงแม่ในอาดตั้งออกคเนจ้องบานอายุแวงแม่หรืออาดอัตมาสมสนมโปเอาโยมตั้งออกคเนสอนยาจมูกยาธมาเอาเตอสอนยาถ้าជួบคเนรอบสับชนำต่อตึงมกติดก็เอาเยนาก็อาเตอนายซอในជួบมกคเนบานอยู่ติดนะจะให้ก็เอาชื่อนอมขมาเกขมเองเก็บประตูถ้าจะให้เมื่อทำได้บานชื่อในแต่ชื่อเตียนยังตลอดชื่อแล้วชบชื่อชบไอ้ตาตลอดตัววิ่งยอแต่บอลก็ซอตัวจุ่มงือประมาณนั้นเละเจ้าเลยเนี่ยออกเราอันเลยยืมจ้องรู้ให้บานอายุแวงอัตมาใหญ่ตรองโยมอัตมาอัดจ้องสลับเองติดเคยเกทัวบอลขมเอาตบไตมาชูสะอาดดักเลืองดักเมนสะอาดแต่มันก็ได้อัดสลัดอัดจ้องสลับแม่นตาเคยเกชื่อเคยเกเปียดเคยเกสลับไอ้ปะบะมันสัวเลยจะน่าปะปันแน่ธรรมะออกจองสลับวะปันแต่ตัวจะยางนะก็ธรรมะมันเห็นปะกายได้ก่อนนะทาอุปมาทายืงมันจ้องก็กิจมันทอดได้ก่อนนะเวียยูไอชับจังอาธรรมะสมเรือยอยู่ย่อเบอร์ทำมาโรงนั่งกิทวบอลมาโรยนำติดมุกเนะสำได้ท้อนั่งมุกเนะสดับไปให้จิมนุพลายจะนะโยมนะชมมาโรยนำติดเบอร์กิทวบอลเมียนโยมเย็นนานในตอนได้เมื่อตื่นไปหาเจ้าธรรมะในตอนยังในแต่ธรรมะพอธรรมะอันไงจองสลับไปจังจองไอ้บ้านอายุแวงต่อแต่ได้โยมก็จองบ้านแวงธรรมะก็จองบ้านแวงปันตายยังสับจัตตาเบอร์สันเชียเวียมันแวงเตะไปตือตามลำดับคอร์ดมันบานเตะก็มันเห็นปากไก่ได้เอาตือตามลำดับลำดอยองนาจ่าก็ตือมนเธอแต่องนาขมิ้นในตามคราวก็หมายขมิ้นแต่ดามตือมนจ่าแมนผมเพย์ได้นะว่าองขบายเต้หรือเพย์เป็นเพย์ปากไก่ออกเต้นะนี่ยังทอมาเชียดเวียนจังอันไหลเบอร์ธรรมะก็จ้องรัวบานแวงโยมก็จ้องรัวบานยูหอยโกนใจเกี้ก็จ้องไอ้ไม้รัวยูเมื่อประกนมาจ่าเพลย์โลกเพลย์ท่อเพลย์วิเชียบซักเพลย์ศาสนาตาเมียนวิธีหน้าคลาดดำไปทั่วเอาอย่าปกมาได้กีรัวบานยูส้มจุยบังหานมาพันเตมหาเทระบอปิดประมหาแท้โดยจิมรานบอกกิตามโลกวูหาแดนเมียนขนมพุทธศาสนาโกนใจปรสรีต่างหลายเกลียดจิตตกดักไทยต้มทว่าอย่างน้าเอาลูกอภุกเนี่ยได้สบายใจอันจะคอตีมวยเอาแต่ไม่สบายชัดปุกสบายชัดใช่ปะจี้ยุบบานอยู่ไว้ไอ้ไปโยไม่โยปุกทัวจิตลากาใส่บานอยู่เตโยทัวจิตลากาอย่างหนึ่งอะไรทำเมียนให้เมียนไปใจคดีเองตัวแกงขวายกำลังเคลียนติ่งตัวมันพร้อมดอกสไลด์ไปในบนไอเตสมัยอ่างกับตู้โทรศัพท์นั่นแหละคนเริ่มโกนในปีนอเจ้าตะเตหมอลูกปุกนั่นมาได้เลยเปรย์คลายแน่โอ้ยสู้ไม่เตะโกนเมียนกาไอโกลูกปราบทำไมแม่โกแม่ไอ้ไงนาก็มองดอกมองมันตะนอกมองประมูลอย่างเต็มบานโจดอกเตี้ยมันนั่งอย่างน้ำสลับขยมซ้อดอกชมเตะเราตั้งกดปรับเสียจราจรเสียจราจรยังไงเนี่ยมันเดินคนมหาไทยมีเทเลตการต่างปีกาเมาดองละลูกแพบอัตมาแล้วทาลูกตายืนสำนักชนเทศนามุนก็ทำดอกมองบูนมองใบกันแล้วทาสมถ้อยมามองปีโปรคลายเพลียงแมนมองติ๊กไอ้มันเนี่ยก่อนนะจังรวมสิกระไดมาโกนใจปรสไลต่างหลายบ่เมียนอุปัตตะเวหายติดตัวขลุ่นดอกสไลดอยสันเตวิธีชมยกมาหยกบุกถวยเชี่ยตลาก้านังดำนับปลุยันโกนไอ้โกนลูกขมิ้นเตยบ่ไอ้ลูกขมิ้นได้ลือสละอเชียซอลือท่านตึกโกนภาษาไอ้ดูสว่างมือสว่างบ้านสว่างแม่ย่างบ้านกิเตยมองอย่างจังรวมสิกระไดเตยบ้านสิกระไดทางนี้เชี่ยคอที่บุยเจ้าดอกคอที่ปีลูกเนี่ยซาถูกซาปรอกปรสไล
លោកអ្នកត្រូវពិចារណាថាយើងជាកូនត្រូវទល់ទ្រមេត្តាបិតាឲ្យមានម្ហូបអាហារពិសាបានត្រឹមត្រូវណាញោមណាយ៉ាងហើយកូនឲ្យរកវត្ថុណាដែលត្រឹមត្រូវឲ្យអ្នកម្ដាយឲ្យលោកពុកគាត់បានឆ្ងាញ់ប៉ុន្តែមកដល់ត្រង់ខ្វែងគ្នាខ្វែងយ៉ាងម៉េចព្រះគុណមហាថាកូននេះគេនៅកម្លាំងពលាំងមមមួនគេត្រូវការពោះគោទឹកប្រហុកអំណែកចហុយកធាយចហុយញដល់ម៉ែដល់ពុកនឹងមិនសូវមានក្មេងកូននេះគេចង់ឲ្យម៉ែបានឆ្ងាញ់ដែរយកមកវៃអាណាទៅសាច់វាមិនយอมឲ្យឯងអកធាយអានដើវាមានទៅសាច់វាមកទៅស្នូកអាហ្នឹងវាមានហេតុមានបច្ច័យអញ្ចឹងដល់តាមពិតអត់ទេកូននឹងចង់ឲ្យតែមានដាបៃដៃអញ្ចឹងសួរគាត់ផងណាញោមណាម៉ែអើយម៉ែខ្ញុំទៅហើយម៉ែចង់ពិសាយដែរប៉ុន្តែពិបាកចេះបើលោកឪពុកមិនសូវអីទេលើម៉ែមិនសូវប្រាប់កូនព្រោះខ្លាចកូនអស់លុយវាមិនអីទេកូនអើយបន្តិចបន្តួចឯនេះមកបានហើយយ៉ាងណាមិញអត្តន័យនៃលោកកបោហាដែលមានក្នុងសាសនាផ្លូវលោកីក៏កិរិយាទំនុកបំរុងដល់លោកអ្នកដ៏មានគុណបើផ្អោតទៅតាមពុទ្ធវិទ្យាលោកហៅថាជីវិតមហកម្មកូនចៅប្រុសស្រីនេះចង់ឲ្យលោកឪពុកអ្នកម្ដាយលោកមានអាយុវែងហើយដល់បន្ទាប់ពីជីវិតមហកម្មទៅមានអីទៀតដែលគុណម្ចាស់ថ្ងៃហ្នឹងថ្ងៃហ្នឹងលោកចាត់ថាជាពិធីបុណ្យមួយដើម្បីនឹងអបស្ទប់ដល់អាយុសង្ខារឲ្យលោកឪពុកអ្នកម្ដាយមានអាយុវែងលោកហៅថាអាយុវឌ្ឍនកម្មដល់អាយុវឌ្ឍនកម្មនោះព្រះគុណជាអម្ចាស់ហើយនិមន្តប្រសងមកចម្រើនព្រះបរិត្តដើម្បីការពាររារាំងនៅបាបគ្រោះទាំងឡាយទាំងពួងដែលកើតមកពីកម្មកើតមកពីពាវិរិយហើយញាតិញោមភូមិនេះអាត្មាដឹងនៅពីក្មេងមកដឹងដែរព្រះគុណចៅការវត្តញាតិញោមនោះប្រកែខាងយងប្រគ្រោះប្រតិស្មាព្រំឯនេះណោះធម៌បុរាណនឹងស្បោមែនហ្នឹងព្រៃខ្លាហ្នឹងដល់យើងគិតទៅថាព្រៃព្រៃខ្លាក៏ស្បោនៅធរនោះម៉ែថាចុះបើព្រៃខ្សិតតែខ្លាឲ្យលោកចេះឲ្យចង់ខ្លាទៅហ្នឹងហើយរកខ្ញុំជួយកម្ចាត់ចឹងទៅដល់រួមសេចក្តីទៅព្រះបរិត្តនឹងឯងប្រែមកថាការពាររារាំងនៅបាបគ្រោះញាតិញោមដែលឧស្សាហ៍និមន្តប្រសងមកស្វាត់ជាសូត្រមន្តធម្មតាដូចយើងយ៉ាងណាប៉ុណ្ណឹងយើងពោលថាចម្រើនព្រះបរិត្តព្រះបរិត្តនឹងឯងគឺការពាររារាំងនៅបាបគ្រោះដែលយើងជាពាក់វៈវិនជាមួយនឹងពាវិរិយពីពេលមុនក្តីឬកំពុងតែប្រព្រឹត្តទៅក្នុងលោកីនេះក្តីនេះជាប្រការទី2ដល់ទៅប្រការទី3សំខាន់ណាស់ព្រះគុណព្រះមហាថាព្រះជាម្ចាស់ព្រះអង្គលោកនៅប្រាជ្ញពុទ្ធសាសនាលោកដាក់ឡើងមកលោកថាអនុបទានកម្មអនុបទានកម្មប្រែថាតាមមើលញញោមឃើញទេអនុបទានកម្មបានសេចក្តីថាកូនតាមមើលខុសត្រូវម៉ែរហូតណាញោមណាមិនមែនបានសេចក្តីថាមើលទៅក្នុងពិធីបុណ្យមួយថ្ងៃនឹងទេក្រោយពីបុណ្យនឹងទៅក៏ត្រូវតែមើលម៉ែអញមានអីអត់អីអូយម្យ៉ាងសពថ្ងៃនឹងផងវាមានរោគគៀបជាទីឯណោះលោកឪពុកលេបថ្នាំឡើងឈាមឯនៅលេបនៅញោមប្រុសនេះលេបឲ្យសាក់បានមួយទៀតដែរកូនអើយអាត្មាឡើងសាក់ពីញោមក៏លឹមឡើងមុននឹងថ្វាយគុំព្រះដាក់ឡើងឈាមមកក្របបឹបថ្វាយគុំព្រះរួចលោកនេនវាយអាកែងទៅឆាន់បបរព្រឹបឡើងមកវិញដាក់មកសាក់ទៀតស្ពោតឆ្អឹងពាក់ខ្សែក្បាត់តាលែងបកែទីគុណមហាថៃអើយបកែតែមាត់បានថារាងកាយទៅហើយទៅបដាហើយហើយមិនដល់គុណលោកថាទៅតាមលំដាប់តាមលេខរៀងចាស់ទៅមុនប្រកាសជាមុនកុំក្មេងចង់ទៅមុនចាស់តែញោមយល់ចង់ដែរញោមហ្នឹងហើយមិនអីទេយើងចាស់សុខចិត្តទៅមុនក្មេងទៅចុះពួកជាង70ដល់ហើយព្រះគុណនៅកំឡោះស្អាតហើយញាតិញោមស្គាល់ហើយអ្នកស្រុកយើងនឹងថ្នោតកំពុងអាស្រ័យនេះណាញាតិញោមណារួមសេចក្តីមកកិរិយាសាកសួរជាសំណួរដែលព្រះគុណជាអម្ចាស់លើកឡើងចោតដណ្ដឹងដល់ខ្ញុំបកណាខ្ញុំកណាឆ្លើយប្រកេងត្រួសត្រាយច្បោលមានប្រមាណប៉ុណ្ណេះសូមទានព្រះមហាថៃជ្រាបកណាពីរោះណាស់សាធុគ្រាន់តែបានលឺព្រឺអស់កាយាយាយភ្លេចស្លាតាភ្លេចបរិយកុមារីភ្លេចលេងដីភ្លេចបាយលុកបាយឡដកកមករមើលអង្គណាចេះឲ្យគូពីរោះម្លេះលោកអើយលោកអាត្មាឆ្ងល់ដែរមេក្រូលោកដាក់មហាត់ពីមាត់ចេះក៏លឺដែរនេះបើនិយាយពីខាងសំឡេងគេថាលោកតោនលោកខ្ពស់នេះបើច្រៀងការ៉ាអូខេដឹងព្រោះបណ្ណាទេបើមហាត់ឲ្យនៅស្រោតទៀតចឹងណាញោមប៉ែចេះតែភ័យគូតមេក្រូប្រយ័ត្នមិនបាច់បថយផងខ្លាចគីឡូបញ្ហាប្រគុណណាស់សំឡេងខ្លាំងក៏ទៅចាស់ខ្លាំងចាស់ក្លឹមមែនចាស់នេះចាស់កញ្ញុងមែនណាញោមចាស់ក្លឹមដូចចាស់ថ្នោតចឹងណា
เอาประกนนายฉลอยบานปรัวก่อนแต่เลิกลังสังเกตลังมาวิ่งท่าจ้องไอ้บานไม่บานอายุไอ้เวงนั้นคือโลกบานสำแดงจีปิเรียมันนั้นแต่ขนมปลายกิธาโกนใช้อ้อยปฏิบัติทอปรามยางจูนกอดเต้เวงไงมวยเธอไอ้ไม่สบายก็มาเอาการตกหมกเกรียมกรองแต่ปรึกโกยยมทั้งไงโกยยมรัวมันบานเวงตีโบราณกิธาชื่อเบียมตับชับปกมนุษย์แต่เบียมตกชับสลาปายจังจับปีเป็นเนี่ยเต้ก็มอยไม่ยมจานดองปีเธอไอ้กอดสบายเต้อายุแวงปนตีปีโลกทัศปายเยมัดตังเชียนเนเตดังประมาณขนมกาสบายตามเขมรสบายตามจ้าสบายเขมรสบายทงบ้าสบายจ้าสบายเถือบอมสบายเขมรสบายสกอร์ซ่าสบายจ้าสบายสลับท่อโอ้ยแต่จ้าจะน่ากับปันเนเตียนก่อนเติมสบายจะมวยเขมรจะตัดปีใบตัลต้องประหยัดเด้งเติมรวดทะเลอันดาแต่โยก่อนเติมกระตรมกระเตะไอกอดจ้าพลังแต่เฮ้ยเล่นประบูลกอดดักสตาเล่นกระตรมกระเตะไอกอดตะปีใบบอสกระโลทะเลดาบดอลตรงโชโยตันดาบนั่งประวัติใส่อยู่แต่ชั่วสระหุ่มมั้งมาโดยชนะดังประมาณขนมกาสบายชิโร่ลายโยคลายท่านโยมเบิ่งเชื่อเตสะเต็งโมโตจูนกอดมาแรงเอากอดประหองเลี้ยงสบายเนื้อวางแต่เล็กวางแต่การจับแรงตอนโกลทนาวพอโยคลายดมองเบอร์ฉันตุบสกัดก็มาสบายชิโร่ดอลลาร์ทอตีใบเปรนตะโพจิประหยัดจำนายหาโดยโลกธรรมมันเนี่ยประหยัดจำนายหาโบราณกิทาสลันครูในสงวนจำนายเบอร์สลันพได้ยาเจตนอมจับในอาธรรมะเบอร์สลันครูในสงวนจำนายนั่งบ่อสายบานคลาให้เบอร์สลันพได้ยาเจตนอมจัดนั่งอาธรรมะก็มันดังได้ไอ้ก็มันได้ดังทานาเกมียนพได้หรือไงลันเตเมาไม้พดังปีพได้เสียจราจอยก็ได้ดังได้มาได้เมียนพได้เกเทมาเราให้เคยแต่เลี้ยสปอตได้บำได้เมียนพได้ใหญ่ตรองออกไปปูให้นั่งยมแม่นครับโดยชนะสลันครูในสงวนจำได้เมียนในท่าประหยัดจำนายหากอดชุนกาลอาหาคลาวิลลอบจุงื้อไปตัวจมูกน้ำได้เป็ดแกเอาตอมก็มเจแต่ช่างดักวับเล็บอาเซตะกิจนอมตามเพลย์มดอัฐมินบ่าวหอยตะเปียมดัดยุ่มเล็บเจ้าสัตว์มาดมอันสัตว์มาดมได้เจ้าสัตว์มาดมอันสัตว์มาดมเจ้าช่างมาดมอันช่างมาดมก็โลจอมาช่างมวยจะตั้งกอพลับเลียนเตะแทกโดยตะแกรงงรุงอาศัยนอมาโยคลายด้วยอัฐมาทลบตึกบนปะเตี้ยเนี่ยสละเตี้ยกรอบสายไม้กรอบก็เลียนก็เมียนได้นะโยมที่อับบานได้เรื่องจำนายหาในทัวร์มนุษย์สลับได้นะไอเมียนใหญ่นาโนกิจูนบันชเนื้อเคลียนบันชเนื้ออยู่ให้เรายกบันชเนื้อมาจูนเนยอ๋อน่าใจอ๋อซีเมียนบ้านแต่บ้านบันชเนื้อด่ามวยมามัดเอาปวดเอาตีนสลับเรียมวยมามัดชอบมากรอบนามวยน้อเตยเลยมันเตยคราวมันเตยใหญ่โดตะกอซอเนยเปรี้ยเปล่าใจรถเป็นเตี้ยจังมันทำจำนายหาประหยัดได้ริทำเป็ดก็มันเกิดไงนาก็ปบจมวยบัลไงนาก็ปบจมวยบัลก็มันเกิดถือหาเป็ดก็มันเกิดโยมนะมาโดยชนะประหยัดไอตีบุญกิทาการละจาริสกอลการเด็กดาวชงกุยหักปราณคลาเตอร์ดาวจอกดาวลางคลาเตอร์ปนกรรมดาวชงายเป็ดประหยัดเวียนหัวเตะหัดคืนให้ไปจองเลือกได้เลือกเชิงเจนอย่าเด้งกองฟูยูโดฮักกิโดกระเตไอส้มเมตาตุบครูในจอบประหยัดแต่ละอะไรเชิงพายดูการอารมณ์เปรี้ยประตูมอปิโลกเตนอมเพลิงไอ้จังประหยัดพองอันนั้นหักปราณเป็ดนาก็ตัวสกอร์ได้ไอ้ทอตีปรามโลกท่าเอาเยื้องนั่งไอ้เมียนปรุมจารีคือเอาแม่กันซัลปีปรุเนี่ยสลับอายุคล้ายดาวซาเรื่องมวยดาวซาออกบอลโดยเนี่ยเปลือกกุยออกเพลิงกุยกี่ไปโจลไทม์เนี่ยเปลือกตะเปียงออกตะกี่ไปโจลตะไทม์เนี่ยเปลือกได้แก่แก่ออกแก่กี่ไปโจลไทม์เยื้องรัวร้อนไงเปลือกจำหายบอลแต่ออกบอลประหยัดยังจึงไปโจลบอลไทม์โยมแดดดังเนี่ยสลับอายุใครเนี่ยสลับใบขมิ้นอายุ3-5มันแมนสดแต่ออกใบตีเนี่ยเราโอ้เอาแต่โรซีเมียนลอยใจเมียนใบหอบแต่นั่งให้ฐานส่วนเปลี่ยนนั่นเป็นนั่นนั่งเอาแต่เมียนลอยใจเมียนใบหอบปันส่วนทันเนี่ยสลับตั้งออกน้องสดแต่ดาวสาออกใบเนี่ยคลาดทั่วแต่ทำไมหอยสลับติงลานทำไมหอยสลับลอยหนึ่งเมียนเตี้ยหนึ่งเมียนใบหนึ่งเมียนปันมันรัวเตะสลับแต่หอยดาวสาไปออกบอลซ้อมแต่ตรอกพลิกซ้อมบอลไปออกบอลจังซอบบอลประโจเลยไม่ยังก็มาเอาฉาบออกเอารวบไปต่อตีนี่ทอปรามยางทัวเอาบ้านอายุแบนมวยตีขนมทอนลูกท่าอภิเวตเนี่ยใส่เลสในจังวุฒิเพียประชาชนเอาจัดตาเราแถมมีวัฒนเตอายุวันเอาสักครั้งไปแล้วอายุเว้ยนั่งมวยปอสมบอลกายมวยสิกระไดสกมือกำลังมือระเมงการเงินดอลบโกนะปะกายคางกรุบ
គ្រប់អីគេគ្រប់ចាស់ទុំចាស់ព្រឹទ្ធាចារ្យគ្រប់រតនត្រ័យគ្រប់មេត្តាបិតាគ្រប់កន្លែងតាំងពីកន្លែងសក្ការៈបូជាអរុគរណតាណាដល់យើងគោរពមនុស្សនឹងទៅណាទេវតាតាមថែអាសាអាយុវែងណាស់ចឹងបានចាស់ចាស់ពីដើមគាត់ទៅព្រៃណាប្រគុណម្ចាស់គាត់រៀបហូបបាយគាត់បែនតិចដាក់ទៅធ្វើមកអីអូចព្រៃសាប់សោយឲ្យខ្ញុំស្នប់សុខសប្បាយថ្វាយគុំអាហ្នឹងគាត់គោរពចឹងណាទេវតាឃើញអញ្ចឹងទោះបីទេវតាមិនហូបគាត់ទៅសារដែរគ្រាន់បើនិយាយអីគ្រាន់បើរស់តទៀតចុះហើយជាងកាលគាត់ទៅបាត់ដៃបាត់ជើងអញ្ចឹងដែរទៅខំយកកម្មាមករុំខំមាត់ពុកលេចមើលឆ្វេងមើលស្ដាំចាស់ទឹកចាស់ដីអើយសុំកន្លែងបាត់ដៃបាត់ជើងមួយហើយទេវតានៅនោះគេមានភ្នែកទឹកតែគេឃើញយើងសុំគេអនុគ្រោះឲ្យដែរហើយជាងកាលទៅឃើញកន្លែងគេគោរពបដិបត្តិយើងចេះតែគោរពបានធម៌ពុទ្ធលោកថាបមាទោមជ្ឈនោបទាំងអ្នកណាមានសេចក្តីប្រមាទកំពុងតែឈានជើងចូលទៅកាន់សេចក្តីស្លាប់ហើយបើអញ្ចឹងតើតែគោរពអ្នកណាគោរពបានអាយុវែងអ្នកវាតោះមានរឿងមួយទៀតរឿងអ្នកខ្លះអាយុត្រូវវែងប៉ុន្តែវាបែរជាខ្លីដោយសារមានពៀអាហ្នឹងតើគេអាចធ្វើពិធីផ្ដាច់កម្មពៀបានដែរឬអត់នេះមួយអាហ្នឹងសួរឥឡូវហើយមួយទៀតប្រគុណជាអង្គម្ចាស់ថាយើងធ្វើបុណ្យចម្រើនបជនមានន័យថាយើងរកស្អីមកថែមរកជំនួយមកថែមបើសិនជាមនុស្សនឹងស្លាប់ដោយសារខ្វះបាយយើងរកបាយស្លាប់ដោយសារខ្វះថ្នាំកើតជំងឺយើងរកថ្នាំស្លាប់ដោយសារអំពើបំពាន់យើងរកមន្តអាគមរកគ្រូមកដោះហើយដល់តែស្លាប់ដោយសារខ្វះបុណ្យយើងបញ្ចូលបុណ្យអញ្ចឹងខ្វះអីរកហ្នឹងដល់ឥឡូវបើសិនជាស្លាប់ដោយសារជាប់កម្មពៀពីមុនមកព្រោះគេថាអ្នកស្លាប់មាន4ណាដេគុណអាយុខយមរណៈស្លាប់ដោយអស់អាយុកម្មខយមរណៈស្លាប់ដោយអស់បុណ្យឧបយខយមរណៈស្លាប់ដោយអស់ទាំងអាយុទាំងបុណ្យឯឧបច្ឆេតកកម្មមុនីស្លាប់ដោយកម្មពៀមកកាត់ក្តាច់អញ្ចឹងអ្នកដែលស្លាប់អាយុខ្លីជួនកាលមានកម្មពៀធ្លាប់ផ្ដាច់ជីវិតគេកាលពីអាយុប៉ុណ្ណឹងអញ្ចឹងហើយដល់ពេលអាសត្វពៀនឹងវាមកតាមទាទៅឲ្យយើងស្លាប់អាយុប៉ុណ្ណឹងវិញអញ្ចឹងយើងចង់រកវិធីរំលោះរំលាងកម្មពៀហ្នឹងដើម្បីឲ្យម៉ែឪបានអាយុវែងទៅទៀតបើសិនជាម៉ែឪមានពៀដេគុណហើយកាលពីគាត់នៅរស់ស៊ីចាំកូនរស់ស៊ីចាំកូនអ្នកខ្លះទៅលីរែកទូលសែងឲ្យគេស្រុកក្រលំបាកតោកយៈវេទនាកំព្រាកំសត់បាយមួយម៉ាត់ផ្ដាច់ពីមាត់ព្រាត់ពីកឲ្យតកូនរស់ម្ដាយឪពុកស្លាប់ក៏សពចិត្តដែរគេស្ដីគេជេរគេថាដូចឆ្កែដូចឆ្មាយ៉ាងណាអោនក្បាលតត្រកឲ្យគេប្រើឲ្យតបានលុយមកចាំកូនយប់កដាលអាត្រៀតទៅកូនឈឺទៅយប់ប្រលប់រត់តាមពេទ្យតាមម៉ងវគេឲ្យមកព្យាបាលកូនខ្ញុំឲ្យតែជាលក់ដីលក់កបីលក់គោខ្ញុំសពចិត្តសងដែរឲ្យតែជាហើយដល់ឲ្យវាខ្វះខាតខ្លាំងទៅជួនកាលរស់ស៊ីមានទុច្ចរិតខ្លះមិនទុច្ចរិតខ្លះរស់ស៊ីមានកេងមានកັບមានលឹកមានខុងវាយបដកគូតកំប៉ុងបតោងបលឹះភ្នែកជីងភូតគេកុហកគេបាត់គេមកកាក់មកចាប់មកសេនហ៊ានលក់ដូរបង្រត់បង្រាស់សត្វធាតុទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃអូដើម្បីយកលុយមកចិញ្ចឹមកូនបាបកម្មអីបាទៅគេថាកូនកើតជំងឺនេះតឡាសត្វនេះបុកជាមួយអាសត្វនោះម៉ាំងប្រើរូបប្រែតអីមិនដឹងដែរឲ្យតកូនអញជាគេថាត្រូវការឈាមសត្វនេះឈាមសត្វនោះឈាមស្អីក៏រកបានដែរឲ្យតកូនជាអញ្ចឹងក្រែងលោអាពួកសត្វទាំងនោះវានាំគ្នាចងកម្មចងពៀជាមួយម៉ែឪយើងឲ្យម៉ែឪយើងអាយុខ្លីអីទៅដេគុណតែកូនចៅមានវិធីរំលោះរំលាងកម្មពៀឲ្យឪពុកម្ដាយបានដែរឬទេសូមនិមន្តដោះស្រាយផនទេមហាធេរៈបបិទ្ធព្រះមហាថែដោយចម្រើនក្នុងអត្តន័យនេះមានរបៀបវិរៈដែលបាននិងរបៀបវិរៈដែលមិនបានយ៉ាងណាមិញព្រះដ៏មានពុភិព្រះអង្គទ្រង់សម្ដែងក្នុងព្រះពុទ្ធសាសនាថាកម្មពីវិរិយតូចតាចដែលអាចរៀបរៀងបានក្នុងផ្លូវសាសនាមានវិធីអីញោមមិនវាគុណមានធេរៈកាហើយពេលបុណ្យពេលទានឧទ្ទិសកុសលនេះនោះចែកជូនដល់សត្វតូចសត្វធំបានជាក្នុងផ្លូវពុទ្ធសាសនាមានធម៌ដែលត្រូវលុះលៀងឲ្យអ្នកផងទាំងពួងដែលជាប់ជាពាក់នឹងពីរួចគ្នាមិនរួចគ្នាក៏ឲ្យសบายចិត្តដូចជាមានធម៌សព្វេបរតិមាទិសតូច4ទិសធំ4នេះនឹងសុទ្ធតែជារបៀបវិរៈដែលផ្សាយមេត្តាធម៌ឲ្យដល់សពសត្វហើយនឹងញាតិញោមណានេះប្រការមួយប្រការមួយទៀតដោយសំណានតែចិត្តដែលញាតិញោមឲ្យទានអាសាសិលឥឡូវនេះញាតិញោមឡើងមកចិញ្ចឹមកូនចិញ្ចឹមចៅរួចហើយញាតិញោមបានឲ្យទានបានអាសាសិលចំណានមេត្តាភិវនាត្រូវធ្វើសំណានចិត្តរបស់យើងនេះផ្សាយមេត្តាធម៌ទៅឲ្យសពសត្វទាំងអស់ព្រោះយើងមិនអាចដឹងបានតែពីតូចមកឬក៏មានធរណីការបានមិននោះពេលនេះដឹងថាយកសត្វនេះមកបុកដាក់ជាមួយអានេះឲ្យកូនលេបអត់នោះយើងថាដឹងហើយចោលអ្នកដែលមិនដឹងនោះញាតិញោមមិនដឹងនោះក៏មានហេតុបច្ច័យដែរបានជាមានរឿងរ៉ាវសម្ដែងទុកមកក្នុងផ្លូវពុទ្ធសាសនាលោកសម្ដែងពីអាយុវឌ្ឍនកុមារដែលបិតានិងមេត្តានាំគ្នាទៅថ្វាយបង្គំតបោះជាពួកម៉ាក់នោះដល់តបោះពេលព្រាមនឹងថ្វាយបង្គំថាទីខៀវការហៅថាចូលអ្នកអាយុវែងដល់ប្រពន្ធនឹងថ្វាយបង្គំថាចូលអ្នកអាយុវែងដល់កូនតូចនឹងទៅថ្វាយបង្គំលោកធ្វើស្ងៀមពួកម៉ាក់កាលនៅពីបុះលោកសងណានៅពីតបោះពួកម៉ាក់គ្នានោះសួរថាបបពុតលោកម្ចាស់ដូចចម្រើនចុងកាលខ្ញុំថ្វាយបង្គំព្រះអង្គថាឲ្យខ្ញុំកណាអាយុវែង
ដល់ប្រពន្ធខ្ញុំណាថ្វាយថាអាយុវែងចូលដល់កូនរបស់ខ្ញុំណាមកថ្វាយគុំដែរមិនបងអង្គស្ងៀមបានលោកថាទេអាត្មាមិនហ៊ានឲ្យថាវែងទេព្រោះកូនរបស់អ្នកអាចមានបាបប្រគ្រោះណាមួយជាប់នឹងវីរីឲ្យសួរលោកវិញណាដល់សួរលោកវិញលោកថាទេអាត្មាមិនដឹងទេញោមទៅរកព្រះទៅដល់ទៅដល់ព្រះថ្វាយគុំអញ្ចឹងទៀតលោកឪពុកថ្វាយគុំព្រះថាចូលឲ្យអាយុវែងឃើញទេអ្នកម្ដាយថ្វាយគុំអាយុវែងដល់ចៅកូនថ្វាយគុំលោកស្ងៀមព្រាមនឹងសួររបស់ពុទ្ធព្រះអង្គនៅចម្រើនយ៉ាងដូចម្ដេចហេតុនេះមកដឹងពេញកាប់ព្រាមជាតបោះរបស់ពួកមកសួរទៅបានព្រះលោកថាអត់ទេបាបប្រគ្រោះរបស់អ្នករបស់ក្មេងហ្នឹងវាមានឧបទ្ទវហេតុយ៉ាងនេះ7ថ្ងៃទៀតយៈវាចេញមកអំពីបំរើស្ដេចវេស្សវណ្ណនឹងមកយកធ្វើជាចំណៃហើយបានព្រាមតាព្រាមនិយាយព្រាមសួរថាបបិទ្ធព្រះអង្គដល់ចម្រើនហើយបើពិធីនឹងយ៉ាងហ្នឹងតើឲ្យខ្ញុំព្រះអង្គធ្វើយ៉ាងម៉េចទៅបានពេលលោកថាចាត់ចែងនិមន្តព្រះសង្ឃទៅចម្រើនព្រះបរិត្តទៅមានព្រះមហាអនន្តដឹកនាំទៅចម្រើនព្រះបរិត្តទៅដល់ថ្ងៃទី7ព្រះពុទ្ធលោកយាងទៅខ្លួនឯងធម្មតាព្រះដ៏មានពភាសិលង្សេតុមហេសខោសាលដែលព្រះដ៏មានពភាសំដែងទ្រង់បដិបត្តិពួកយៈបន្ទប់ណាក៏ដោយខ្លាចអំណាចសិលរបស់ព្រះដល់មកដល់កលិចទៅឃើញព្រះពុទ្ធគ្រៀតឆ្ងាយទៅក៏ផុតឱកាសទៅដល់ពេលព្រះសង្ឃចម្រើនបរិត្តកសោតនឹងរួចទៅកុមារនោះស្វែងគុំម្ដងទៀតព្រះជាម្ចាស់ឲ្យពោថាចូលអ្នកមានអាយុវែងទៅកុមារហ្នឹងអាយុវឌ្ឍនកុមារហ្នឹងមានអាយុដល់ទៅ120ឆ្នាំចឹងបានវាមានឱកាសផ្លូវក្នុងពុទ្ធសាសនាមានរបៀបអញ្ចឹងប៉ុន្តែញោមញាតិទាំងអស់គ្នាដឹងហើយធ្វើម៉េចវាពាក់ព័ន្ធពាក់លិពោតជាមួយនឹងប្រពៃណីជាមួយនឹងសាសនាណាមិនដឹងទេបើយើងជាពាក់វគ្គបិណ្ឌដែរមិនបានដូចជាពាក់វគ្គបិណ្ឌព្រោះយើងធ្លាប់កាន់សាសនាមហាយានញោមមើលសាវតាមើលវាជាប់នឹងសាសនាមហាយាននេះបានជាព្រះថេរៈមួយអង្គធ្លាប់ជាគ្រូរបស់ពួកព្រហ្មដល់ព្រហ្មញ្ញសាសនាណាឈ្មោះអស្វខោសៈពេលនោះព្រះអង្គបរិនិព្វានបានទៅហើយអស្វខោសៈចូលទៅសុំសាងប្រភ្នោះបួសជាមួយសំណាក់នៃព្រះមហាកាសពហើយក៏ទូលឧបជាថាបបិទ្ធឧបជាដល់ច្រើនខ្ញុំព្រះអង្គឃើញសាសនាពុទ្ធយើងស្ងាត់ណាចឹងឲ្យខ្ញុំព្រះអង្គនឹងសុំយកវេទធម៌វិន័យ84000បឋមខណ្ឌឲ្យទៅជាវេទប្រកាសសោលោកថាទេអស្វខោសៈអើយគ្រូយើងមិនឲ្យធ្វើទេណាវានាំឲ្យអន្តរាយដល់សិលដល់សមាធិដល់បញ្ញាប៉ុន្តែអស្វខោសៈថាទេខ្ញុំព្រះអង្គឃើញស្ងាត់ពេកយកមកខ្លាយកម្លាយខ្លាយទៅវាទៅជាវេទញោមឧមៈអូមៈយ៉ាងឲ្យមើលទៅដល់ឲ្យមានឧមៈអូមៈអនុសិទ្ធតែមហាយានដែរហើយមហាយានហ្នឹងអស្វខោសៈក៏ចម្លងពីសាសនាព្រាហ្មណ៍ហើយសាសនាព្រាហ្មណ៍នេះគឺព្រហ្មញ្ញសាសនាញោមឃើញទេហើយញាតិញោមសម្លឹងមើលតាមវត្តតាមបាតាមថៃទេណាវត្តវាណាដូចជាវត្តលោឡាដូចអាត្មាពលហើយនឹងមិនសូវកឹកកេងទេដូចប្រគុណណែថ្នោតកំពុងអាស័យក៏លំល្មមមិនសូវកឹកកេងប្រហែលដែរញាតិញោមមើលឲ្យម្ដុំយើងនឹងកាលតែគុណលោតនោះតនោះតលោតនេះលោកតាប៉ាងឧមៈអូមៈនឹងប្រគុណអើយមិននឹងយកទៅណាមកណាទេអូយាយតានឹងបើអ្នករៀនធម៌រៀនវិន័យនឹងមិនសូវជីលំល្មមទេគុណម្ចាស់ខ្ញុំកណាខែភាសាបងរៀនវិបស្សនាបងងាយមិនងាយបបួលទៅរៀនទេហើយបើបបួលទៅតែជុះទៅលោះឲ្យពោឲ្យចៃឧមៈអូមៈលោកតាលោកយាយអាយុ120តាអាយុ130អូចិត្តតែប្រប្រាក់ប្រព្រឹមដែរអានឹងបានសេចក្តីថាដោយទំនោរនៃការកាន់គោរពបប្រតិបត្តិពុទ្ធសាសនាយើងវាជាប់នឹងប្រពៃណីដល់ញាតិញោមពិចារណាមើលដល់ពេលពុទ្ធឈ្នះព្រំមិនមកថេរវាដូចសពថ្ងៃណាមកមហាយានបានក្នុងរចនាបថនៅប្រាង្គប្រាសាទអង្គរខ្ញុំឃើញហើយធ្លាប់ទៅនោះមិនឃើញហ្នឹងហើយបានរួមសេចក្តីមកគិតថាជាបទបង្ហាញទោះដល់ចំណែកណាសម្ដេចព្រះសង្ឃរាជជួនណាលោកបង្ហាញរួចពីបុរាណមកហើយខ្ញុំមិនដឹងណាដល់ឥឡូវនេះវិលមកវិញទេតែគាត់វិលមកវិញហើយអូមអាងក្តាមស្ងោក្តាមដុតអីនោះអូប្រហែលយ៉ាងទៅអាស្មាគាត់នឹងនិយាយបរិយាយលេងទេកុំញាតិខ្ញុំថាអីថាបានណាគាត់ផ្លូវធម៌មានរបៀបអញ្ចឹងបានជាបុរាណញាតិខ្ញុំមើលមកដល់ត្រង់ញាតិខ្ញុំសាកមើលលោកអាចារ្យចេះសែនពេដែរវាជួអសូតមុនសែនពេនឹងនិយាយពីដាច់ឲ្យដាច់គុណហើយបើមិនសូវចេះលើករាសីអីដូចខ្ញុំកណ្ដាលមិនសូវដាច់ទេមិនដាច់ចោះញោមអើយបាទថាមិនសូវចង់ឲ្យដាច់ពីព្រោះកំពុងតែដេកកដាលអាត្រាក៏ទៅគួរទ្វារដែរលោកតាមកចាំមិននឹងញោមសុំទឹកមកផ្ទាល់មកកូនខ្ញុំកណាឆ្លងទលេវាឆ្លងមនុស្សសហើយថាទៅតាមតំណែងខ្ញុំទៅចោះហើយពីបុរាណអាខ្វះចាំដែរហ្នឹងហើយ
ในគុណនៅក្នុងរាជធានីភ្នំពេញមានតែលោកមួយអង្គនេះដែលសម្ដេចព្រះសង្ឃរាជជួនណាធ្វើម្ដែកលោកតាខៀវវត្តប្រពុតបាននេះធ្វើមិនបែបពីព្រោះស្រោចទឹកនឹងញោមអើយបោកក្អមដល់ក្រោយមកលោកលេងស្រោចទឹកនឹងក្អមលោកស្រោចទឹកនឹងឆ្នាំងនោះរបអាតួឆ្នាំងព្រុសនៅសល់ក្រោប្រមូលអាសបកបាវនឹងដាក់អាក្រោនឹងទុកដល់សម្ដេចព្រះសង្ឃរាជលោកជាទៅរករឿងទៅលោកថាណែមកក្រោបនេះអញ្ចឹងលោកមកពេលលោកនឹងកត់ជាមួយលោកនោះអាស្រោចទឹកមកឆ្នាំងដល់មួយឆ្នាំងទៅបាត់ទៅនៅក្រោបសម្ដេចឲ្យខ្ញុំកណាទៅណាទៀតបើបានអាហ្នឹងគាត់ចាំលោកនេនឲ្យរៀនតើសម្ដេចព្រះសង្ឃរាជបើចង់ធ្វើភ្នែកខ្លះទៅធ្វើមិនទុំតកក្រីខ្លាំងពេកលោកឲ្យហេតុថាខ្ញុំកណានោះដឹងហើយដឹងតែខុសធម៌វិន័យទេប៉ុន្តែលោកមកពីកំពង់ស្ពឺឲ្យត្រៀបពេញតែគាត់មានលោកនេនតូចតាចកមិកមកកមាខានបានចៅអញគាត់បានសៀបានឆៃពៅនេះនោះពីចុយទឹកនោះណាសម្ដេចព្រះសង្ឃរាជថាបើចង់ស្ងាត់ទៅកុំកក្រឹកកក្រែងបានលោកតាខៀវថាអត់ទេខ្ញុំកណាមានកក្រឹកកក្រែងអីប៉ុន្តែខ្ញុំចេះតែមកមើលប្រគុណណែវត្តថ្នោតដែរត្រឹមថ្នោតប៉ុណ្ណឹងបើញាតបើប្រគុណនឹងចេះរបៀបអញ្ចឹងនឹងទៅតំពងក្បែរលើហ្នឹងអាហ្នឹងអត្តន័យគាត់ចង់បង្ហាញថារបៀបនៃកិរិយាទំនុកបំរុងនឹងបត់បង្ហាញរបៀបប្រពៃណីបូកនឹងសាសនានៃដែលខ្ញុំកណាឆ្លើយប្រគេនប៉ុណ្ណេះក្រែងខ្វះខាតយ៉ាងណាសូមព្រះអង្គថែមថយតទៅទៀតសូមទៀនប្រមាថតែជ្រាបអត់ទេកណាជ្រាបហើយយាយតាក៏ជ្រាបដែរស្ដាប់មើលមែនតែនទៅគ្មាននរណាគ្រូអូមអាមនឹងតម្រងពីព្រោះពេលដែលនិយាយឧទាហរណ៍លើកអាពាកក្នុងយកមកសូត្រអស់លេងដែរណាអាបល័យសូត្រអូមអ៊ុមាឯណាលោកចេញមកអស់មានណាអ្នកចេះលោកនឹងឯងអ្នកចេះហើយបង្ហើបទៅញោមហើយមានលោកថាលោកចង់ខ្ជិលធ្វើខ្លាចគេទៅសំទឹកលោកមកផ្ដាល់កាត់យប់ឥឡូវហ្នឹងលើគេសំទឹកមកផ្ដាល់រាល់តែយប់មែនឲ្យទៅលឺធំប៉ះឯណាសំទឹកមកផ្ដាល់គ្រប់កន្លែងទាំងអស់ហើយមកពីសំទឹកមកផ្ដាល់វត្តនឹងយប់មុនគេហ្នឹងបានគេសំទឹកមកផ្ដាល់ពេញភូមិហ្នឹងសំទឹកមកកយ៉យប្រគុណជាអង្គម្ចាស់ហើយអញ្ចឹងលើកឡើងមកប្រគុណម្ចាស់ថាពាខ្លះអាចរំលោះរំលៀងបានដោយសារព្រះបរិត្តដោយលោកលើកឡើងពីអាយុវឌ្ឍនកុមារមិញហ្នឹងតាមពិតអាយុត្រូវតែ7ថ្ងៃទៀតទេស្លាប់ប៉ុន្តែដោយសារនិមន្តប្រសង់ចម្រើនព្រះបរិត្តអមនុស្សដែលវាចង់យកជីវិតកូននឹងវាដូរលែងយកវិញទុកឲ្យរស់ចោះបើគេខ្លាយជាកូនចៅព្រះទៅហើយកុំបៀតបៀនគេទុកឲ្យគេរស់នៅក្មេងនឹងរស់បានអាយុ120ណោះគេដូរគេលែងចងពៀវិញមើលគេណាអញ្ចឹងយើងគិតថាជាពាក់លុយគេចុះលក្ខខណ្ឌត្រូវតែសងគេជាពាក់គេ1លានត្រូវតែសង1លានប៉ុន្តែអាចមិនសងក៏បានដែរក្នុងករណីម្ចាស់បំណុលគេដូរចាស់គេថាឥឡូវណែឯងជាពាក់ខ្ញុំ1លានហ្នឹងខ្ញុំឲ្យណែឯងតែមករួចគ្នាមិនបាច់សងទេបានតែប៉ុណ្ណេះសងទៅអីទៀតអញ្ចឹងអាចរួចដែរថាបើគេដូរចិត្តអញ្ចឹងអ្នកចងពៀនឹងយើងហ្នឹងអញ្ចឹងដែរបើយើងធ្វើត្រូវចិត្តគេជួនកាលគេដូរចិត្តកុំធ្វើបាបគាត់ទុកឲ្យគាត់រស់តទៀតចុះព្រោះគាត់ខ្លាចជាកូនចៅព្រះហើយអញ្ចឹងបានគេឲ្យម៉ែឪគេចូលមកសមាទានសិលថ្វាយខ្លួនជាពុទ្ធសាសនិកជនទទួលត្រៃសរណគមនិងស្ដាប់ព្រះបរិត្តខ្លាយជាកូនចៅព្រះចាប់ពីថ្ងៃនេះទៅខ្មោចព្រាយអមនុស្សណាចងពៀគេលែងយកពៀជាមួយយើងហើយគេតាមស្រឡាញ់តាមគោរពបើមានសិល5សិល8អីដើរចូលព្រៃខ្លាព្រៃតម្រៃស្នាយសស្នាយខ្មៅស្នាយពុលស្នាយភ្លើងអីពួកព្រាយអមនុស្សវាឃើញអញ្ចឹងវាខ្លាចវារត់ចេញទៀតណោះវាខ្លាចយើងវារត់ចេញហោះឡើងព្រាតឯងនេះមិនដឹងខំតែឃើញភ្លើងព្រាយរត់គេដែរតាមពិតព្រាយវារត់ដោយសារវាខ្លាចយើងសោះអញ្ចឹងអ្នកដែលមានគុណធម៌មានត្រៃសរណគមជាកូនចៅព្រះគេដូរចិត្តគេលែងយកចឹងដែរតាណាញោមចឹងបានគេនិមន្តប្រសង់ចម្រើនព្រះបរិត្តហ្នឹងគេឲ្យឈ្មោះថាអាយុវឌ្ឍនកម្មញោមមើលកងោកពោធិសត្វគេតាមតាក់6ជំនាន់ស្ដេចតាក់អត់បានសោះកងោកហ្នឹងអាយុវែងម្លេះរមមុខឃើញដោយសារកងោកចេះព្រះបរិត្តញោមរៀនសូត្រគេដែរទៅអតេតយាញអបេតយាញហ្នឹងឯងសូត្ររាល់ថ្ងៃទៅគេអត់ងាយតាក់បានទេព្រះអង្គកើតជាត្រីរស់រីងទឹកអស់ត្រីរស់អានេះលើគោកអញឲ្យទៅជួបមនុស្សគេយកទៅស្ងោហើយអញដូច្នេះភ័យណាស់អញមិនទាន់ចង់ស្លាប់ទេចង់រស់តទៀតនឹកដល់ព្រះបរិត្តធ្លាក់ទឹកភ្លៀងមកប្រើត្រីរស់រស់តទៀតបានអាយុវែងទៀតព្រះអង្គកើតជាកូនគ្រួច
ในกราบกวีนนั่งสะบกเมตรอยจำในบัดสลับตะเพลิงเปรย์แช่เมาแต่มองโกนกรุดไพนะเอาชีวิตอันหมกตักใส่ขนมเพลิงเอาเพลิงมาอาสลับนั่งก็เวียมตอนต่อหาเชิงก็เวียใครไม่ก็มันเนื้อแล้วอันหมกตักสลับไปอันมันตอนจองสลับอันจงรัวต่อติดนั่งเธอไม่โซดเปรียประดัดกรุดประปูในสันลกใจเปรียประดัดแต่ยมโซดนึกเคยเปรียประดัดขนมการนกเพลิงจุ่มเป็นสะบกกรุดรถออกกรุดรัวต่อติดยังไม่ได้จังบานจีเกเจ้าจัดนิมนต์ประซองจำรานเปรียประดัดให้มาย่างเตี้ยกาเปียจุมือคลาบานได้โดยจีกรีมันโดนไอชื่อจัดสลับให้นั่งเป็ดรถจอดเอาให้บานประองปราบอนนท์อายสัญญาดอกปากกาตัวสมได้ยันกรีมันนนนั่งสดับสัญญาดอกปากกานั่งเขาเชียร์ไปจุมือรัวต่อที่อายุแวงต่อที่ได้ยี่ปีเถื่อบนประแทนก็อายุแวงได้สปตัดถักตีแบบบดเนยเลือนอกเตะออกบนจอกเมาอ๋อจอกเมาการที่ชิกายพ้องชมาพ้องจูพ้องเงิดพเนจติดเตะกีเกลียวกีเวียกีเป็นเลี้ยกีเป็นลวดกีเป็นรอดกีเป็นรักเตะกีกับกีสำลับรอบเลียนเชียนโอ้ยเพยน้ำมันตอนจอกเตะเท่ตัวสมปะอันปะตออายุอันทับปะตองบานเท่กำปีไปเตะจังนะกำตอดบ้านเฮ้ขยมมาตอนจองสลับจองรวมในต่อติดเบยจังไหนตัวสัวเปรียฮะโจลมาสดับปองมาสำได้ปะทอเปล่าประเมตดาในเลือนองเนาะเราสดับทอตั้งวิการจำรานบนเตะโอจมวยบนนังล้างอากมโนบนนังวิการล้างติดมาดูนังรวมในต่อเตะบนรวมในต่อเตะตอนอ๋อในสาปไทยบนนะโยมจังเถอะบนปะไทยกันนะจังโดยยังเรื่องหนึ่งอันนั่งโลกังสนัยเตะบดโดยยังปูนพนมสัจเนาะเกถาปูนพนมสัจประดับกรรมเปียนะครับถ้าประดับกรรมเปียนะบ้านกรรมเปียเป็นประดับที่อดเตะประดับบ้านดอยสตาร์เปียโดจัดจังเปียยมบาเตยออันนั่งโลกังสนัยเตะบดนั่งเตยอให้ปันไตอันนั่งโลกังสนัยเตะบดบ้านเธอบนแทมปูนพนมสัจนั้นคือโจลามันได้แจได้กรุบทวายกุมเธออากมโนบนนั่งวิการลานแทมเตียดจังเตยบ้านที่เอารัวต่อเตียดจังบ้านใหญ่คลานั่งโยมอัตมาจูบตอปีใบเนียเป็ดเก็บจูนมาวิ่งกิทับเบื้องมันไงนั่งสายกอดเตยอดเมียนสังคมเองดอนแต่ยอมมาดอนเรียบจอมนิมนต์ประซองกับเรื่องเปรียบรัดโซดากายวัดารัวบานดอกชนามติดให้ปีใบเนียเนี่ยคลาบานปรามชนามติดให้สัตว์อ๋อยังไม่ได้ให้เป็ดทำมันรัวเต้ให้แมนแต่สระขมายเตยมสระอเมริกก็มีกันได้สระอเมริกเป็ดเก็บจูนเตยวันนี้กิทับอดสังคมเองเมื่อเตยเบื้องมันไงนั่งสายมันไงปีนึงกอดเตยย่อตลบมาวิ่งนะดอลย่อตลบมาวิ่งเมียนให้เธอตามพิธีโบราณโซดจำเริญเปรียบประดับโซดไอจลังรัวบาดบุญปรามชนามเตียนมากันเนาะใช่ไหมเวทายบอลจังนะเมนธนะโตจะสำดัดทมก็เมียนให้เธอบอลจำเริญพิจุนตั้งลุกรัวต่อเตียนมากันโกได้ตาจังบานทากาโดจัดจังนักเคยเรื่องมวยคนมาจ้าอนุท้ายก็มาละอูก็มาลูท้ายไปยับจ้องเฉลยพ่อมพรมสัวเท่านี้ตื่นยูสัวมาอ่างเฉลยเทียนจังก็มาละอูขนาดสมเป็นมันตีสัวที่ด่าแล้วก็ไปไปยัยปีเรื่องกาลยะกันในกาลยะกันในนั่งปิดดามเมียนทะใดประปนปีเนี้ยทะใดนั่งปลอกประปนนั่งใส่เรียบกาหางสลับตะคลายตะเชียทะใดประปนนั่งโอโตมาติดกันหมอให้ทะใดประปนสไนฮามากูนี่อาพอบเชียงชลุกเทียนอัดเมียนโกนมวยซะชลุกมาดองโกนตอกไปเนาะมวยไปไล่สไนฮามากูนี่เมียนโกนนี่มาได้ขมิ้นไทยนะคลายได้ปุ้ยเบอร์จังอันเตอร์โรโกนภาษามวยที่ได้ต่อปุยป้งรอใส่เขมรมาอาเกจะนับบอกเกมันติดเมียนกอบาดประปนดำอัดสรัวเล่แต่เมียนกอนั่งตรอกสมบัติแหละแต่เลยประปนโกนประปนจองไอ้เบอร์จังอันโรวิธีกำจัยโกนเกฮาวถือน้ำตุ่มแหละก็ลวงเนียงเอายำน้ำในเต้นเนียงเอาหนึ่งสักกระเพาะละอ้อนะหนึ่งเอาหนึ่งช่วยแผ่สาก็นั่นเนียงเอาไอ้นอสมันนักเกลละอองไอ้ยำเต้าเละก็ชูรำไรตัวละสลับบ้านเจ็ดสลับดังคล้วนท่าอ๋ออันจันเบาเกเนียงไอ้กำจัยโกนอันจำมือจิตคราวอันเมียนเปรย์เวลีอันนึงกำจัยโกนเนียงไอ้วิ่งจองปีบาได้ดาวแต่เปทาปนั่งเนียงนั่งสลับมาหมอกกาจิเมชมาหนึ่งเตียนั่งอ่ะไอ้เนียงตำเละโกนเกนั่งกาจิมวนเมียนปองประมาณชมาเนี่ยจำซีกำติมอนเมียนปองประมาณชมาเนี่ยจำซีกำติมาเชียบจิมอนตั้งปีกาตรงงอบเมียนโกนมวยประดาอังเกติชมานั่งซีกติจังอ๋อเนียงเมมอนขังนักจองกับนมเนียงชมาไอ้นี่ซีโกนนั่งเอามาจีบเมียนโกนมวยซอมันไอ้เต้จะเมื่อเมียนเอากะอันนั่งซีกำติโกนเนียงไอ้วิ่งจองเปียปะเนี่ยมอนนู้ก็สลับเมาส์การจิคลาไปจะในปรีเข้าไปนั่งให้ดอลเปย์จังตื้อยี่ปีเมชมาเนาะสลับตื้อเมาส์การจิชลูลูกนึงไปจะตั้งเลี้ยงซอมไม่จังตื้อดอลเปย์ละชลูนั่งเมียนโกนประมาณคลานั่งไปจำซีกำติจังอ๋อซีกติจังอ๋อซีกติเมียนโกนมวยตัวซีเมียนโกนปีตัวซี
มาเชียบเชียชลูกมีนสอลโกนมวยเรียบสลับดอลลาร์จีวัดจองคล้อยจองกำนมนังคลาเนียงคลาไอ้ซีโกนอันออกมาเชียบขมิ้นโกนมวยแต่จำเมื่อเชียบกระอันซีโกนนังไอ้วิ่งเนียงชลูกนู้สลับมาการจีขโมยปรีใบสายหนึ่งสลับมนุษย์เนี่ยไอ้เนียงคลาน้องมาการจีมนุษย์มีรูปชมลุมปัวสะอาดโดยเปรียหนุไทยจังอ่ะไอ้เมียนพระใดทอมาดาโยมายมวยน้องการจีขโมยปรีเชียมนุษย์มวยการจีมนุษย์อันเนียงคลามาการจีมนุษย์เมียนพระใดนั่งปลอกได้ให้เรียบกาให้เมียนพระใดปั้นน้ำไปตอดเมียนโกนน่ะดอนละเมียนโกนมาโกนมันใจเนยเกยให้ขมายยังให้ทำไมโกนคลาโกนเมียนมวยมากเมียนมวยมาสลับเอาใจเนยทั้งอ่ะให้ไอ้บ้านเชื่อมันเนยขมายเปรี้ยน้องวิจำโลกมือเลยแต่เกิดมอวิมาโยยรูปบ้านมาแค่ปีแค่โยยกลักษณะไอ้วิมาโยยมาคุบไอ้วิมาโยยจังมนุษย์โกนนั่งจึงการจบกรรมเปียจังก็ได้เตะดอนละเป็นเลือกคราวเตี้ยโกนมวยมาเตี้ยปนนั่งจะนมมวยพระใดไอ้เนื้อโกนยังประมาณก็มันเช่นนั้นเลยตามขยมดังมาประหารจีเมียนมนุษย์ขโมยเปรี้ยนาจงกำนมหนึ่งยังจำแต่โยชีวิตโกนยังอะไรยังเล่นนั่งโกนคล้อยน้องนอมรุดตะเนยเตี้ยข้างไม้ขโมยจะตะเนยแต่ข้างไม้จงต้องเรียบจอมเตยนะมั้งโยโกนโตยนั่งเตยสำหรับแต่มนุษย์ดังตามฮะจ้องรถอ่ะเฉียดมนกำจายโกนอันออกมาเฉียดแล้วจ้องรถแต่น้ำมันรวยเตะเอาโกนมาอันเพลียมกำจายโกนอันแล้วจ้องรถประดับกรรมเปี้ยมันได้เตะเราจะเอาโกนมาอันกำติดวิ่งดอกตะเนียงน้องสลายโกนมันเอาที่สุดจะเอาโกนรถปีนี้ประเดี๋ยวปนมนุษย์ปังหาอย่างเคยพนักสระดังตามไปกรอยเอาโกนมายื่งเอาโกนมายื่งไอ้น้องมันเอารถตั้งจุดดอลวัดดังกัดจะโกนเตนาได้กินดังกี้เอารถโจรขนมวัดเลยมาดอลวัดปองกับปงมาเตสนาเลิกโกนมาดักมุกเกรเตถวายปองนะมั้งดอลถวายตั้งมนุษย์เคยโกนกิถวายไปให้มันจะตะดามโยมเองกัดโดยบอกไปให้ไอ้ฉันนึงเคยไปคอยต้องเฮียนเยอะไปกิถวายไปให้อะไรเฮียนเยอะบ้านปองสำแดงทอเนี่ยในขนมการนอกทาปีมันรวมวัดโดยการจองปีเตบันเนยแต่จองปีคือมนุษย์มันอาจจอบสัตว์มันอาจจอบปีเตเนยแต่มาเชียดไวเกมาเชียดถือปั๊บให้ตัวเป็นตัวมาโอปมาได้ไงนั่งยีนั่งแสดงเอายีดูไงกรอยยีนั่งแสดงเอายีนั่งชิดกรอยยีนั่งแสดงเอาวิ่งชิดในบ้านเมียนแสดงเอาเกะกรอละหามชิดกรอยยืงกรอละหามวิ่งมาดองดอลชิดในบ้านเรียนแจ๊ดังเดียวเกะละงงไอ้จังเป็นชิดกรอยยืงละงงวิ่งมาดองเนี่ยคลาไวเกให้รถติดขลุ่นชิดกรอยการมาเชียมนุษย์เอาเกะไววิ่งมาดองเนี่ยคลาจะเปะเลยเกรถติดมันซองการชิดคอยมาจะเปะตำน้อยมาซองเลยเกวิ่งอย่าได้มาโดยชนะให้กัดเตยกัดมามันชอบบางเนี่ยทั้งปีนั่งสดับทอยโยเตอเอาไปจังแรงจองปีมนุษย์นั่งก็มันเฮียนโยโกนเบอร์โกนกิถวายเปรียให้ตกไอเปรียจ่อให้มาย่างแรงจองปีรอบอันให้จิมัดแพะโกนนั่งรัวบานยูยังไม่ได้ประดับเปียบานแต่ก็โดยจัดแต่ก็ได้ดาวซากิถวายเปรียให้มนุษย์นั่งสลันขณีโจจัดขณีรอบอันให้ตัวเป็นแต่เมาตัวบานการตัวเชื่อสำนักแซนเปลี่ยนเกลาทูสไลเอาจังได้สำนักในมนุษย์นั่งมนุษย์นั่งจะแต่เมาปรับเนี่ยสระกูนำนั่งตะทุมนะกลมทูตัวนี้ไปซ่อลุยเนี่ยสระนำในทูใดตัวใดขบบ้านพอแล้วออกคนมนุษย์แซนเทียบฉะนั้นก็มนุษย์มาปรับทันเนี่ยสระกูนำนั่งครอตึกนะทูตัวนี้ตกเนี่ยสระทูตามฉะนั้นเทียบบานเสยเทียบรอบอันมนุษย์บานเชี่ยวเสยก็ถือบอลดาเลียนถวายมนุษย์ไม่จักตึกจักใดจังนั้นนะให้เลิกแรงมาปันเนี่ยปังหันทานโยมเมื่อกล่าวปีกิโยปกมาได้เกถวายดอลปรัตนะไตรถวายเปรี้ยเคยนะกิโยโกนเกมมันนั่นกิโยมนุษย์ถวายเปรี้ยเกลเห็นเบียดมนุษย์เห็นเบียดได้สักลายจีโกนเปรี้ยบางไงนั่งอ่ะคนใจเกโยปกมาได้เกนั่งมาถวายเปรี้ยได้ผู้ประกอบเอากอดคลายจีตัวสารณะคุมจีโกนใจเปรี้ยนั่งมนุษย์เบียดอายุเวง่ายนะเอาปกคนนะปกคนมาจากบัดชัดมวยมากระป้องเตรียมดอกเวนอันย้ายอะไรนี่อันบานชลาวติดเลยปกคนนายปกคนสมเตปดาตุสบรมัยวัฒศาสตร์เมียนติดกรุบตึกตีกระแลงตามไทยอาสาปกคนจีอมมาจากสร้างพนุจับปีเปในเตยบัวรอดรอเชียดคำเอาเชียดนาสักบานในซอกโดยสิกระไดปัฒนาสาธุตึ๊มาจังในสนี้คือจืดโปเกณฑ์โปไตรสาธุตัวยอจังบันหล่ออะไรขยมกันนาจองซัวใจได้คนมาจ้าเย่ปีบอลเมียนประมาณยางสมนิมนต์ชลายก็น่าบอลเมียนชราปันบาบ่มปรุยโดยใครเมียนตั้งแต่ปีส่งเตี้ยประมาณไทยเชียปรุยโดยใครในตรัมปีจอกปีดังใส่คลาสสมนิมนต์ชลายปีนี้บอลเฉียแหดมวยบอลเฉียพอมวยสมประมาณไทยเชียบอลจีแฮดนั่งมัดบอลจีพอลนั่งมัดทรงในมนต์เฉลยพันเตเทเรบอเป็นประมาไทยได้จำรานอ่อนลูกอ่อนเนซาถูกซับบรอตรสไลจังหลายโจจองจำเจ้าท่าบอลจีแฮดเปรียบดอมเมียนปุเพบองกรุงสมได้ท่าเกลสทอจังหลายในบอกดอกในขนมสันดานบอกยืงลูกแพะโตสักโมหะยืงแจกประบัวขณะกรอบรอเปลบอกทานลูกแพะวิมรงนังการกรอบปีกมเอาบิมาที่
បើថាទោសៈនឹងប្រឹងបន្ទុស្រ័យហើយក្របទោសៈនឹងទៀតបើមោហៈនឹងវាប្រឹងមកក្របទៅទៀតញាតិញោមក៏រំដែលញាតិញោមក្របប៉ុណ្ណឹងបានសេចក្តីថាបុណ្យនឹងបដិស្ថានជាហេតុហើយដល់បុណ្យជាផលថាត្រង់លោភៈនេះទៅទល់ត្រជាមួយនឹងទានវិឈ្នះទានបើចង់យើងកំចាត់អលោភៈនឹងចេញទៅវានាំឲ្យកើតទានញាតិញោមឃើញទេហើយដល់ទៅតួទោសៈវាជាសឹកសត្រូវនឹងសាដល់ពេលយើងប្រក្រាបអទោសៈនឹងទៅសិលកើតឃើញទេញាតិញោមឃើញទេបានជាផលដល់មោហៈក៏ចឹងដែរកាលណាចិត្តសន្តានរបស់យើងវាជាប់នឹងមោហៈនេះដល់មោហៈនឹងវាក្រាបចុះឡើងទៅយើងធ្វើភាវនាបានចឹងបានជាទ្រឹស្ដីពុទ្ធសាសនាលោកចែកច្រើនប៉ុន្តែបំព្រួងមកទៅប៉ុណ្ណឹងតែបុណ្យជាហេតុបុណ្យជាផលនេះឥឡូវបុណ្យជាផលដល់ប្រគុណនឹងដោយសារលោកអ្នកម្ចាស់ដើមទានប្រធានបុណ្យកូនចៅប្រុសស្រីបង្កើតប្រសាទាំងអស់9គ្នាថាមកកូនយើងឥឡូវលោកឪពុកចាស់ហើយអ្នកម្ដាយចាស់ហើយឥឡូវអាលោភៈធម៌ហ្នឹងឯងកើតពីណាមកក៏បើឯងត្រៀមសិនឯងនៅសិនឲ្យអញទៅបំពេញទានបំពេញកុសលទៅបានយ៉ាងណាមិញសិលក៏អញ្ចឹងភាវនាក៏អញ្ចឹងបានជាប្រាជ្ញពុទ្ធសាសនាលោកស្នេហ៍តែខ្លីត្រឹមតែពីនឹងប៉ុន្តែបើបដិស្ថានទៅជារូបភាពច្រើននឹងយល់ណាជាឈ្មោះច្រើនណាស់ប៉ុន្តែបើដរាបណាលះលោភៈលះទោសៈលះមោហៈច្បាស់ជាកើតទានកើតសិលកើតភាវនាខ្លីប៉ុណ្ណេះប្រគេនសូមគុណមហាថៃជ្រាបសាធុសាធុសាធុកាឡោសេអនុថេរៈឆ្លើយបានច្បាស់ពីរោះស្រួយស្រាប់សັບភាសាគ្រាន់តែបានលឺព្រឺអស់កាយាយាយគិតថាមុនមកពីណាក៏ប្រកែឆ្លើយម្លេះប្រគុណណាយប្រគុណជាអង្គម្ចាស់នេះបានហៅថាចាស់ខ្លឹមចាស់ខ្លាំងមែនចាស់ហ្នឹងគេថាចាស់មានប្រមាណប្រភេទញោមចាស់គេថាមាន4ណាចាស់មានចាស់ហ្នឹងគេថាចាស់មានបកប្រែមកថាចាស់ហ្នឹងបាសចាស់ហ្នឹងរឹងចាស់ហ្នឹងខ្លាំងចាស់ហ្នឹងយូរគេថាអញ្ចឹងអាចាស់បាសហ្នឹងគេថាថ្លឹងជីងទៅវាចាស់បាសស្ងើអញ្ចឹងហើយអាចាស់ខ្លាំងគេដាក់គេឆុងតែឆុងកាហ្វេអាហ្នឹងចាស់តែខ្លាំងគេថាចាស់នេះចាស់ខ្លាំងហើយចាស់ហ្នឹងរឹងដូចក្របថ្នោតដូចឈើកញូងអញ្ចឹងរឹងហើយចាស់យូររបស់បុរាណសល់ពីសង្គមចាស់មកយូរយាយថែអាសាឲ្យគុំប្រគុណម្ចាស់ហើយលោកបានឆ្លើយរៀបរាប់ពីរសពីសាប្រគុណជាអង្គម្ចាស់លោកខ្ញុំកណានឮពាក្យមួយគេថាអញ្ចេះមិនលោកថាបនជាហេតុបនជាផលអត់ត្រូវហើយបាត់បាំងលោភៈទោសៈមនុស្សយើងណាញោមកើតជាចោលលួចចោលឆក់ឆោប្លន់ក៏ដោយអាលោភៈទោសៈមហៈហ្នឹងដែរទៅលោកចង់បានស្បែកជើងណាគេល្អណាស់អើយល្មមជើងអញលោកទេសទៅលោកទៅអញពាក់ទៅផ្ទះមុនហើយអាហ្នឹងទៅលោកចង់បានកើតបាបអញ្ចឹងហើយដល់ទៅពេលមកបនអញ្ចឹងកូនចៅខ្លះរៃលុយអត់សូវហ៊ានចេញទេចេញទៅលុយម៉ែទៅគាត់ដាក់ឈ្មោះម៉ែឲ្យដាក់ឈ្មោះកូនទៅតែកូនអ្នកផ្ដើមបនបើតាមពិតលុយម៉ែឲ្យសោះហើយដល់ទៅពេលបនហើយឃើញបន្លែសល់មកកណោត្រីសាច់សល់មកកណោបបួលគ្នាយកលោកយកទៅទៅឈ្លោះគ្នាទៀតអាហ្នឹងដោយសារលោកហើយជួនកាលកំណាញ់មិនចង់ធ្វើបនខ្លាចអស់អាហ្នឹងកូនចៅហ្នឹងមិនអញ្ចឹងទេគាត់មានទភាជ្រះថ្លាមានធម៌កតញ្ញូកតញ្ញូតាធម្មមូលាកតញ្ញូតាប្រតិណតាកតញ្ញូតាចសន្យាសាបពញ្ញយុវចិត្តកតញ្ញូជាប្រធាននៃបារមីធម៌អាចត្រាស់ជាពុទ្ធបានដោយសារកតញ្ញូហ្នឹងជាឫសគល់នៃអំពើបន់កុសលគ្រប់យ៉ាងបើអត់កតញ្ញូលំក្រែងហ្មងធ្វើអត់ចាញ់ទេកុំថាឡើយធ្វើបនប្រប៉ុណ្ណេះយកមកតែបាយមួយចានសឡមួយចានជូនដល់ម៉ែហ្នឹងមុខកញើមិនស្រួលខ្ចី2000មកចង់ឲ្យទេមុខណាដល់ទៅពេលមានធរកតញ្ញូហើយជូន10000ជូន20000ទៅធូរខ្សុយអញ្ចឹងដល់មានធរកតញ្ញូវាស្រួលអញ្ចឹងហើយមួយទៀតលោកថាកតញ្ញូជាហេតុនាំឲ្យសម្រេចសម្បត្តិសពយ៉ាងបើកតញ្ញូមានហើយបនទាំងឡាយរមែងមានបានកើតជាបនប៉ុន្តែខ្ញុំកណានលើគេថាអញ្ចេះប្រគុណម្ចាស់គេថាបនហ្នឹងមានបនដេកបនដើរបនក្បែរចដើបនលើផ្ទះគេថាបនដេកហ្នឹងយាយចូលចិត្តទៅឆ្ងាយមកមិនតាន់ទៅដេកធ្វើបនទៅចោះសីមាឆ្លងសាលាអីដាក់វិចប្រវិចទៅដេកពី3យប់ដេកធ្វើបនគេថាបនដេកហើយដល់បនដើរគាត់ដើរហែសពដើរហែកឋិនដើរហែផ្កាដើរយកបនដល់បនក្បែរចដើគេថាដាក់បាតលោកអាហ្នឹងបានបនប៉ុន្តែខ្ញុំកណាឆ្ងល់ថាបនលើផ្ទះបនលើផ្ទះហ្នឹងបនអាម៉េចបនអីគេសូមនិមន្តឆ្លើយត្រូវប្រគិនពិន្ទុ2លានផង្ទេមហាធេរៈបពុតព្រះមហាថៃដោយចម្រើនបុរាណភាសិតលោកបានពោលបង្ហាញដោយព្រះគុណព្រះមហាថៃចោតដណ្ដឹងអំបាលមិញហ្នឹងតាមពិតទៅបុណ្យកុសលទាំងឡាយដែលកើតឡើងតាមលំដាប់នៃកិរិយាប្រព្រឹត្តឯបុណ្យនៅលើផ្ទះបុណ្យចាំម៉ែចាំឪនឹងហើយអានឹងសំខាន់លើសគេណាញាតិញោមណានឹងលោកឪពុកយើងចាស់អ្នកម្ដាយយើងចាស់
bài tức bật nghi thay tôm oi lục miên sau cả phim oi ban tu tiên ban bị xa ôi dương đại chia nè nơi cài men nơi chỉ mùi mai chỉ mùi nó công an nè khá an trong á vì mấy tìm cái tu này chỉ mùi mai được mưa ô trời mà việc plek kết ta chọn dương chỉ cô này nó này nhiều nhiều nè tới cả thay tôm miệt đà bầy đà nó chiêm mê bọn này bây giờ mày cha bọn ông trong sông đai thà bây giờ mẹ ơi mình nhìn thầm á kêu đá mẹ ơi đó bây giờ hòn mẹ ơi bây giờ bông mẹ ơi như thế ban xịt cái đây thả bông của sao tặng lai để cài lan bông cài lan không pê đây cài lan không pê đa cái đây sập ngày nó nhìn nhung đôi con mà thèm như thế này để cam mà nhá bạch đà thời nào có bạn đây bỏ mán nhiệt nhung giấy squat chia tham phóng thằng này bà đây con này sàn phê đấy nơi không bỏ lên bà nó tầm mong bà này lư nó cả bông đây bông nâng tiếng chun nè khai dây khai ai đi con bờ pê nhận vô đã đạp ở cái bài mưa đằng bán đạp được cru sàn phê đấy để mà lụa đi vô đã cái bài đạp lụa tầm mong đây có miệt đài chẳng có ruộng xịt cái đây máu miệt đà bầy đà để dương nơi không thể dương hỏi con trai prosri bằng cái bỏ xa chẳng đang tầm lúc mà nông trong đám đo lúc nè đòi miền quân năng ai hơi lúc hai thợ bốn nơi lược thế sùng tiên from hai thầy chi xa thụ bậc kênh bần tụ pi liền từ tu lòng nào đâu bị xe pi mà cha tiên bậc thiên bốn môn chan Carabao con này con mà cha chẳng đạp bàn hay bốn lược thế cứ chăm mày ở thọ cắt bị nhu chăm mày nắng bon lược tia bon lược tia chăm mày chăm bàn bon đôi thưa bon chỉ môi pre nơi vô vặt chẳng ai nhôm đó bàn nào thay môi tiết bậc kênh mà lu mà thong đòi xa chloi bờ ruộng bàn mà lu mà thong sầm nua còi tiết bờ chloi bờ ruộng chloi tới thay pi bay thật là tiết bậc con na anh lấy dân vô lai lúc tham mày đi chia cừu đam mày chia tê và đá đam mày chia bẹt prum mày chia bẹt là lược tè thôi bon chỉ môi mày bàn bon đôi thôi chỉ môi bẹt chồng xua bẹt chẹn tách mất bây giờ mà lu nó ngày phật từ mức hàng xua bẹt chẹn môi tiệt của con bẹt chẹn dây bị tham mày chỉ bẹt năng hạt ấy ban chỉ bảo ông tham mày chỉ bẹt lược tè và mà lu đôi chỉ dương đại năng hết bị miên rương rai ở mách ban chia miên rương rai ở mách ban chỉ bảo ông tham mẹ nó chỉ bẹt lên thế nhung mới mau thì mình thực hiện đến chân nè cái na xong tầm lẽ vót cho lơ các bạn micro lang to tiền xong đi mồn để mà mình được thà làm hà thai cả tu tới tháng bay tụm nông thèm thôi này nó hỏi về trong họ đã sla mà mặt sầm tập nhung ban với bay mặt còn tích mà lu cái sla bó xua mà thế này nó chẹt sla chào tranhโลกอ่อนแน่ซาทุกสัพพะรอต่างลายปลอดไร้đó nè lấy cha nhìn nhung bóng xua tha mai chỉ pre hắn giang đôi mặt đất ban chỉ con trai prosri lục sầm đai thà oi mưa con ca mà ha có so tới bán ta nói nhìn nhung pre sama samput bóng sầm đai thằng miệt đá bay đá bỏ dưới lục chặt chia pre còn lòng còn lòng ta so trung là nhiều nè nơi không thể bỏ dưới nắng và ta so trung năng nơi mong muốn dương squat ta so trung năng cứ con miệt đá bay đá năng dương năng miệt ốp cả đẹp ra nhìn nhung ban cổ so là đồng nhiên của phía bóng sầm đai chăng với lúc nè quân bộ sát bị cha này chạy thiệt nè buộc nè snai so nóปีโบราณน่ะโยมพระบูได้พระได้โอ้ยพลิกทอเลียบาไปไหนมือยองพลิกดูทับพลิกก็ทับพลิกหน่อยยี่อาตมาเธอบังหันติ๊กนะโอ้ยลองสัวตาสะลูกตาบางแต่ก็คือไม่ก็อ้อยพลิกพันเตเพกวีเขียมตูบาดเบียบังกุมเพกระไดในเปรียรถไตรทลาไตรแตงใบทูรองทุลีบานจีเดเปรียเตanh chồng này là lia tua thà cả đời không tây lúc mà đây trong quang anh chồng này này tuần ở society tiếng san sập song lúc mà đây chỉ tục bật bùm sân độc đầu tay lại on lúc tay rồi lúc không sọc chiêm đòn bắt chồng này on chỉ tục mày miên lúc ban mười khai chiêm lúc một prai chỉ đầm hai na lúc ban khai pi bay buồn so xa cả bay xa kha được pram cột mông cười giờ họ ngồi ngung này còn tông sọc ải vót lúc bùm bay chỉ trụ tông sọc cười bay một tay không mà đây luôn lúc đôi sát đôi xoa kia luôn có ho có hai bởi lúc bồi phúc bằng anh tương lai sông sọc bay ở ông lúc ba mà lúc mà đây chạy tiếng
នៃហលប្រៃហើយណាវាឈឺអស់អង្គទៅក្រោយវិសាញអស់អង្គគីអញខ្ញុំក្រុមព្រៃទន្ទឹងតែគ្រប់ជួបជុំប្រសពខែ10ហើយនេះលោកបានគម្រប់បរិបូរណ៍បីខ្យល់មួយឆក់ក្រៃឈ្មោះកម្មវិវិទ្យបែកបក់បង្វិលប្រែក្បាលនោះវិលចុះមកស្អាតស្អាតតាមទ្វារមេដាអញខ្ញុំជាអាចពេលខ្ញុំពិបាកពុំដឹងអាត្មាដូចគេកវែងចោលទៅកំពេញចក្រវាឡាលុះចេញពីផ្ទៃព្រះកន្លងហើយណាខ្ញុំភ្ញាក់អាត្មាស្រែកយំខ្លាំងក្រៃឯព្រះមេដាលោកឈឺអ៊ូផ្សាបិទខ្ញុំនេះនៃលោកដេកអង្គភ្លើងចំនួន15ថ្ងៃដែរញោមណាលោកដេកអង្គភ្លើង5 10ថ្ងៃទឹកស្រាជើងដៃបបងឥតមោះលាបាបមួយណាអ្នកម្ដាយរសាឥតមានត្រកោះតែនឹងអោបក្រង3អោយ3ដោះដៃអញខ្ញុំនោះគក់ទ្រូងតែម្ដាយញោមឃើញទេមានបែបទៅទៀតអញខ្ញុំសូមលាក្រៃមានវិរិយទុកទោសទាំងឡាយការលោកដេកលោកជាសុខសប្បាយអញខ្ញុំពីញាយយំឲ្យលោកភ្ញាក់រីបាបនោះឯងចិត្តខ្ញុំគិតក្រែងបាបនោះអបលៈរីឯចិត្តខ្ញុំស្រែកយំទៅធាក់កិច្ចការអបលៈយើងខ្ញុំក៏សូមលាបុរាណបដាបានគេស្កាត់សខោអត់ភ្លេចហើយញោមបដាម៉ែពីគុណវត្តនឹងអញ្ចឹងអានោះគេហៅធរលាបាបដែលយើងចម្រើនអាជាចម្រើនអីរួចទៅលោកគ្រូយើងមកលោកនាំសូនអញ្ចឹងដល់សូនអញ្ចឹងរួចទៅបានប្រមហាខែនោះលោកចាប់សុខោពុទ្ធានមុបាតូអីទៅណាញោមរួមសេចក្តីមកអ្នកណាដែលដឹងគុណលោកអ្នកមានគុណមានមេត្តាបិតាជាដើមនៅលើផ្ទះនេះមានបុណ្យមានកុសលដល់យើងវិញញោមប្រុសស្រីទាំងពីរទាំង3ណាដូចមានម៉ែ2មានពុក2នេះហ្នឹងហើយកាលញោមនៅពីក្មេងញោមធ្លាប់គោរពបប្រតិបត្តិម៉ែញោមឪពុកញោមម្ដាយញោមទេធ្លាប់ហ្នឹងហើយឥឡូវបានមកវិញពោចកោលៈប្រទេសពោជាងតែយើងធ្លាប់បូជាគុណដល់អ្នកមានគុណយើងហើយកូនយើងបូជាយើងវិញញាតិញោមឲ្យចាំតែប៉ុណ្្នឹងចុះហើយញាតិញោមណាខ្លះនៅពីក្មេងជេរម៉ែមិនបាច់ទៅរកបាតពីវិរិយណាទេអាកូនយើងទៅជេរវិញហើយអញ្ចឹងបានជាព្រះដ៏មានពភៈលោកតម្កល់មេដាបិតានេះជាតួព្រះដ៏ធំធេងសម្រាប់កូនចៅប្រុសស្រីប្រគេនទៅប្រគុណមហាថៃវិញហើយដល់ឯនោះគាត់ដូចសងព្រាមឥឡូវគេទៅសូមប្រមាថៃជ្រាបអញ្ចឹងគេថាកម្ពីវិពាមែនអញ្ចឹងមិនលោកខ្ជាក់បោះចោលដើម្បីឆ្លើយអាត្មារៀបទៅដាក់ក្នុងមាត់លោកសួរវិញផ្លែអត់បានឆាន់ណាដែរសំណាងដែរចេះមិនទាន់ដាក់ចូលដើម្បីប្រវាក់ខ្វេះចេញដោយលោកមិនអញ្ចឹងប្រគុណម្ចាស់កម្ពីឃើញតន់ហន់អញ្ចឹងញោមប្រយ័ត្នទៅញោមណាអត់បានទេកម្ពីលឿនណាស់គេណាប្រគុណណាស់មេដាបៃតាជាព្រះនៅលើផ្ទះញោមមកធ្វើបុណ្យជាមួយព្រះនៅឯវត្តបានបុណ្យខ្លាំងប៉ុណ្ណាធ្វើបុណ្យជាមួយព្រះនៅលើផ្ទះនេះបានបុណ្យស្មើគ្នាអ្នកទៅភូមិមានឌៀននៃបាឡង្កាទាំងគេទាំងអាត្មាត្រឡប់មកវិញថតបានសុទ្ធទៅព្រះស៊ីម៉ងនិងព្រះថ្មព្រះមែនតែនទៅពៀនបាត់ប៉ុន្តែព្រះអង្គផ្ដាំថាមេត្តាបៃតានឹងជាព្រះនៅលើផ្ទះបើធ្វើបុណ្យជាមួយគាត់បានបុណ្យដូចព្រះដែរហើយមិនបានជាលោកថាអញ្ចឹងអានឹងមកពីមានរឿងរ៉ាវណាហើយកុំឲ្យជាប់កម្មជាប់ពៀប្រគុណម្ចាស់និមន្តឆាន់ណាថែមនេះទៀតបានណាអនុញ្ញាតត្រឹម3សន្លឹកដល់សំណួរទៀតណាតោះតែឃើញចឹងខ្លាចកម្មពៀមកអាត្មាលេបអីមិនចូលដែរបានតែទិញទួចលេបមិនចូលដល់ឡាយពៀវាមកទាញឥឡូវញោមញាតិពុទ្ធបរិស័ទចាំស្ដាប់មើលស្ត្រីម្នាក់យកចេកទៅថ្វាយព្រះក្រំម៉ែចាស់នៅផ្ទះក្លៀនចេកកូនគាត់ភឹងមិនឃើញចេកទុំទំនងឆ្ងាញ់ណាប៉ុន្តែគេចងខ្សែយូរមិនដឹងទៅណាគេទៅលោកអើយសម្លឹងចេកឆ្ងាញ់ហ្មងយូរវឹងទៅថ្វាយព្រះអង្គជ្រាបដឹងព្រះអង្គសួរថានាងថ្វាយព្រះឯផ្ទះហើយនៅអត់មានទេផ្ទះខ្ញុំបងអត់មានព្រះផងព្រះអង្គថាមានព្រះយកទៅវិញយកទៅថ្វាយព្រះឯផ្ទះនាងហ្នឹងយកចេកមកវិញដើរទឹកកលឹកមកចុះព្រះនៅឯណារកវាមិនឃើញដើរវិញកលៀតជាងកលៀតស្បោងកលៀតជង្រុកមើលក៏លោកព្រះនៅពួននៅហ្នឹងទៅតែនេះមិនឃើញម្ដងឃើញយកចេកចុះឡើងនិយាយពីម៉ែចាស់នៅឯផ្ទះឃើញចេកកូនតាមសម្លឹងភ្លឺចេកអើយចេកអាចេកនោះវាអៀនខ្លួនវាដូចមួយធ្លាក់បាក់កមកធ្លាក់ខ្ពៀកម៉ែលួចព្រឹកអាហ្នឹងតំណងបានអញនៅស្ងៀមជាជាងទំនេរហាមាត់សុំគេគីឡូបានសុំអត់កូនណាមួយធ្លាក់ហ្នឹងឲ្យម៉ែមកកូនម៉ែឯងយកទៅអាហ្នឹងធ្លាក់ហើយណាអញពោថាបានអញបានមែនបកខ្វោកដាក់ផ្លប់ផ្អែមឆ្ងាញ់អូបពេញមាត់ប៉ុន្តែស្ដាយបានមួយណាញោមណាពី3ទៀតអីទៅណោះតែគេឲ្យតែមួយធ្វើមិនឯងរស់នៅដោយសារគេចាស់ឲ្យធ្វើអីឡើងកើតហើយនាងនឹងយកចេកទៅវត្តវិញទៀតបានអាចារ្យអ៊ូចុងផ្ដាំថាកូនខ្លះជឿបនខ្លាំងយកមកហូបទាំងឆ្នាំងទៅវត្តព្រៃខ្លាមែនទេយកមកហូបទាំងឆ្នាំងទៅវត្តបាម៉ែឪស្រែកឃ្លានចង់បានណាស់ណាផ្លោយសួរកូនថាមានសល់ឬទេ
ព្រឹកឡើងក្លៀនបាយញ័រពោះញើសខ្ចាយឃើញសម្លគេកូនឆ្លើយវឹងការថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪគេថាគ្រាន់តែស្លទេគ្រាន់តែទៅវត្តទេឪថាបើកូនដួសកាលណាចែកឪខ្លះទៅកូនគេថាវាមិនត្រូវឪស៊ីមុនលោកបាបម៉ែវាគេថាបាបយើងកុំទៅដើមគេទៅឲ្យគេធ្វើបន់យើងចាស់ហើយកុំឲ្យបាបគេដួសទៅណាដួសទៅម៉ែវាយើងអត់ទៅកុំឲ្យបាបចាស់គាត់អានតែប៉ុណ្ណឹងមិនទៅម៉ែវាយើងអត់ទៅកុំឲ្យបាបឲ្យកូនគេធ្វើបន់ឲ្យទៅកូនចេះធ្វើបន់ទៅកូនអើយនាងនោះយកចេកទៅដល់ព្រះថ្វាយព្រះមែនព្រះអង្គសួរទៀតមិនទៅនាងមានរកថ្វាយព្រះហើយហ្នឹងរកអស់ហើយគ្មានឃើញព្រះផងអត់រកអស់នេះគ្មានឃើញព្រះអត់មានព្រះសោះអត់មានសោះចុះបាត់ចេកមួយទៅណាអាហ្នឹងវាបាក់កធ្លាក់ឲ្យម៉ែគាត់ហូបបាត់ហើយបានព្រះអង្គថានងម៉ែនឹងហើយជាព្រះម៉ែនឹងហើយជាព្រះនៅលើផ្ទះធ្វើបន់ជាមួយគាត់បានបន់គ្រប់បែបយ៉ាងនេះបន់នៅលើផ្ទះបន់នៅលើផ្ទះនឹងហើយជាហេតុនាំឲ្យយើងមានគ្រួសារមានសេចក្តីសុខដែលព្រះអង្គរកឃើញថាគ្រួសារមានសុភមង្គលមង្គលព្រះអង្គរកឃើញ38ប្រការក្នុងនោះមានមង្គលទី11នោះព្រះអង្គថាមេត្តាបេតកឧបដ្ឋានណាំងអេតាមង្គលមុតតមគ្រួសារណាទំនុកបំរុងមេត្តាបិតាគ្រួសារនោះតិចតជុំមហាមង្គលសុខសប្បាយរស់ស៊ីមានបានបើមានកូនសិតកូនល្អបើមានចៅសិតចៅល្អហើយបើមានកូនប្រសាចៅប្រសាសិតអាល្អល្អនឹងមកនៅជាមួយទៅមកហើយបើសិនជាមិនដឹងគុណម៉ែមិនដឹងគុណឪទេមានកូនក៏កូនយ៉ាប់កូនប្រសាក៏កូនយ៉ាប់អាចៅប្រសាក៏ចៅយ៉ាប់មកទៀតយកអាយ៉ាប់មកទឹកភ្នែកទៅមកស្គាល់ប៉ោះពលិញយឹកដោយសារតែចាស់ដោយសារតែកូនបើដូច្នេះហើយបានជាលោកសម្ដែងថាមហាមង្គលជាមង្គលដ៏ឧត្តមដែលកូនចៅមានធម៌កតញ្ញូជាមួយឪពុកម្ដាយប្អិនញោមរៀបចេញដំណើរទៅណាមកណាលើកដៃសំពះរះពីលើចុះក្រោមហើយនាងតលៃទេវបុត្រឆ្ងល់ណាស់សួរថាព្រះអង្គថ្វាយគុំតាណាគេថ្វាយគុំចុះក្រោមប្អិនថាថ្វាយគុំមនុស្សណាដឹងគុណឪពុកម្ដាយមានធម៌កតញ្ញូថ្វាយគុំមនុស្សនោះអូព្រះអញ្ជាត្រាច់ទេវតាមកថ្វាយគុំមនុស្សអញ្ចឹងហើយទេវតាទាំងឡាយថ្វាយគុំតាមគ្រប់តាមបានជាមនុស្សមានធម៌កតញ្ញូនេះទៅទីកន្លែងណាសុខសប្បាយណាស់មកពីមានទេវតាតាមថែរក្សាណាញោមទេវតាគ្រប់កន្លែងតាមថែរក្សាកូនកតញ្ញូហ្នឹងដែលគេថាយោមេតរាំងពេតរាំងវាមិនចោលថាមានអបោសតិទីវាពេណាំងតិកចន្តិមេតាបេតិបរាំងរាំងកូនប្រុសស្រីណាមានធម៌កតញ្ញូចាំឪពុកម្ដាយប៉ុណ្ណេះទៅរកប្រទេសណាស្រុកណាទេវតាតាមស្រឡាញ់ថែអាសាការពារសុខសប្បាយរហូតអាយុវែងគេហៅកូនមិនចយត់មិនងាយស្លាប់តៃហោងណាញោមប៉ុន្តែកុំភ្លេចធម៌មួយគេសូត្រខែភ្ជុំបិណ្ឌព្រះអង្គសម្ដែងប្រាប់អាចារ្យស្មោកសុពរុហៈចំសួរមកសនួរមង្គលសម្ដែងរួចហើយប៉ុន្តែធម៌មួយគេសូត្រខែភ្ជុំបិណ្ឌត្រង់គាថាទី4លោកថាយោមេតរាំងពេតរាំងវាអ្នកវិជ្ជតិកតយោបណាំងបហុសន្តោអ្នករភតិតាំងបរាភវតោមុខខាងកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យអីគេវិនិច្ឆ័យអាចារ្យបកែដែរណាជូនបន្ទុក1លានកន្លះអូណាស់នឹងហើយបើមិនដឹងមេត្តាបិតាគ្រួសារនឹងវិនិច្ឆ័យស្អីទៅវិនិច្ឆ័យធ្លាក់ខ្លួនឈឺកូនឈឺងាប់ជ្រូកងាប់គោអស់ការងារអស់យុស័កអស់តំណែងអស់លុយអស់កាក់កើតខិនកើតហត់ក្នុងក្រុមគ្រួសារគេហៅថាវិនិច្ឆ័យព្រោះទេវតាបរាមុខដោយសារមិនដឹងគុណម៉ែឪណានឹងហើយចឹងព្រះនៅលើផ្ទះចប់ហើយ3ស្លឹកហើយយ៉ាងមិនភ្លេចមើលណាបើអញ្ចឹងប្រគុណម្ចាស់ដល់វគ្គសំណួរតល់ម្ដងមិញនេះសំណួរឆ្លើយរួចឥឡូវសួរអាសំណួរតល់ហើយញោមជឿថាលោកតល់ដែរញោមអាត្មាសួរឲ្យតល់ញោមចាំមើលណាសួរឲ្យតល់ហ្មងបដិជាប្រគុណជាអង្គម្ចាស់ចាំជួយឆ្លើយឲ្យខ្ញុំកណាបើឆ្លើយត្រូវប្រគិនបន្ទុក2លានតាំងពីកើតមកទល់សពថ្ងៃតើប្រគុណម្ចាស់ប្រើសពុតខោអាវម៉ែអស់ប្រមាណកាផ្លេទាំងអាធ្វើឲ្យលហែកទាំងអាធ្វើឲ្យឆ្អេះសូមនិមន្តឆ្លើយប្លាតាំងពីកើតមកទល់ឥឡូវហ្នឹងលោកសួរថាអស់ប្រមាណតាមមែនតែនទៅមិនដឹងទេតើឡើយកូនអើយពួកវាមិនបានជាគិតអស់បើគិតពីបាយមិនដឹងពីអស់ប្រមាណចានបោកទៅជាស្រូវមិនដឹងពីអស់ប្រមាណចង្រុកតម្រាំទាំងចេះរកទទួលទានខ្លួនឯងលើប្រគិនទៅវិញទៅដែលគុណបង្ហាញពីរឿងក្នុងជូនញាតិញោមផងសូមប្រមហាថាជ្រាបថាតល់មែនអាត្មាថាមិនខុសយ៉ាងច្រើនទឹកទី2ស្លប់នៅទឹកទី2តល់ហើយឆ្លើយឡើងរួចទេឥឡូវញោមញាតជួយមើលប្រាប់អាត្មាឲ្យត្រង់តាំងពីកើតពោះម៉ែមកទល់ប៉ុណ្ណេះស្លៀកសពុតខោអាវម៉ែអស់ប្រមាណកាផ្លេម្នាក់សូមជួយឆ្លើយរកអត់បានតល់ដែរគ្រូឲ្យសិស្សជាមួយគ្នាហ្មងប្រគុណម្ចាស់ហើយដូច្នេះ
dương chỉ bẹ mai ơi chỉ bẹ sập bút kho ai mai ơi đòn thằng nát rọt mình lấy là thằng mà opama thằng bây giờ chỉ bẹ lôi kia mà liên dương songประมาณrồi kia nhóm song mà liên rồi kia cho bây giờ bẹ pi liên song pi liên cho bây giờ bẹ ọt đăng songประมาณsong ọt đăngได้chẳng chỉ bẹ chụp chay và rạ bạch chay mai ở đòn thằng nát ọt đăng chẳng anh nâng khăn ông còn lấy cái hàng thằng chay và rạ bạch chay chỉ bẹ mai chỉ bẹ ơi chỉ bẹ chay và rạ bạch chay môi ai họ lấy mà sửa nua tiết lấy đặt xua vào đây chỉ một con đăng cả to là ban đầu mà xua xô nhôm nhiệt cái lô nhôm nhiệt slau tới một con mà cha rồi luôn mơ nhôm slau ở trong còn lẹ tăng bị cào mà tôi vào ban này hộp bài mai ởประมาณ tràn mà này ong co ประมาณ กระป๋องให้ส้มสลายอัดดังเตี้ยโดยอาตมาได้อาตมาก็มันดังได้โดยเนี่ยเบอร์โดยชนะยืงหกใบไม้หกกอไม้มันดังออกประมาณเต้เฮ้ยเบอร์จะเปียก็ดอนธนะมันดังยังซองมันรวยเตอโดยชนะขนมบานไหลเกี่ยหาทับบรรณบาตปัจจัยจะเปียบรรณบาตปัจจัยไม้มวยเตี้ยหอยดอนธนะซองมันรวยไปย่ายอะไรมาสนุกเตี้ยโยมมาชลายเอาตรองเอาออกปีปูปีปงกลมเละกลมเลียมไอ้นะไปชลายตรังแทนเป็นตุกใบเลียนโยมมาตั้งปีกาปูไม้มาตลปะปันนะเด็กกตีลขนอยพูยมงไม้ตั้งอาเธอเอาละให้ตั้งอาเธอเอาแช่ชาออกประมาณกับเพลมาเนี่ยสมชลายกันแต่โดยจะทำมาแมนเต้นลายมาอัดดังโดยเนี่ยทำมาก็อัดดังได้ให้เบอร์อัดดังธรรมะดังเจ้ในปีขมิ้นรักทมมันนะโยมชื่อบอดใดบอดเชียงไอ้ติงตัวมันใช่ยาลางที่ดักกระเตียนั่นนะมั้งกระเตียก็คือคอมจุลุกัดมันลังสะอาดลึงนั่นแต่หมอมตะบานบ้านนั่นแหละดักบาได้กระเตียขนอยพูยมงไอ้นั่งเฮ้ยนานเนี่ยจะตื้อบ้าไม่หรือบุญจุ่มการไม่จบกรมใจไอ้เมนนะเมนแต่ยังนั่งเลี้ยงยียุจุลุต่อใดเลี้ยงดอกต่อใดช่วงการไม่กับปงไอ้ช่างงานลุกตะเครื่องกากับพลอกลุกกาสนาวนั่งโกงบันพระกับปงไอ้ช่างงานเอาแบบบานยังออกสันจำเลี้ยงร้อยดักโกนมาด้อมจุลุในช่างงานนั่นช่วงการย่อเชิงนั่งเธอปงไอ้โกนเตี้ยก่อนในช่างงานบายช่างไงปัญญายังอุปมาสมัยมาวันนี้ไปยังหอบใบจมวยไม้ปงเอาไว้วงเสียบแต่ไม้บันปราดเมาไอ้เยอะไปหาเจียมบานได้เลยอย่างฮะเมื่อแต่นะอาจจะตรอมบานได้เลยอย่างฮะเมื่อแต่โดยชนะหายอัธมาในปีขมิ้นไอ้รักทมนักเก็บโปเก็บใบไอ้รวมชื่อบาดได้บาดchứngเชิญปรับดักเขาอากินนึงมองเขาเก็บทำไมเชิงดักเชิญปลาเอาแบบโดยชนะขนมบาดไหลเกี่ยหางทะยืงจะเปะเสนาสนะไม้เสนาสนะอันเลิกดอลลาร์ตีบ้วนไปให้จะโยมยึดอาชลอยรวยจังโยมยึดจำชลอยมือกำเละไอซอตั้งปีกาปูไม้มาตัวประปันในหกตะเกาะไม้ออกประมาณแก้วกระเรมไกประมาณล้อมเล็บทนำออกประมาณครอบส้มจุยชลอยนั่งจะเรียนครูนะอัดดังสองไซยังไปเรียนวิวัฒน์ปูล้อมาหรือมั้งปันเจนมาอัดดังได้อัตมาก็อัดดังได้อัดดังโดยนี้บ้าจังยืงเล็บทนำไม่เล็บทนำตั้งออกนั่งยืงอัดดังขนมปัลไลเกี่ยหาทักกิเลียนเพสิเชียอะไรรอดตั้งคืนประมาณเฮยใจเครื่องเลี้ยเปะเกี่ยหาใจวระปัจจัยเครื่องใบตักเกี่ยหาบรรณบาตปัจจัยให้เครื่องเด็กเครื่องนั้นเกี่ยหาสินาสนะปัจจัยเครื่องทนำเป็ดเกี่ยหาเลียนเพสิเชียปัจจัยตั้งบุญนั่งเกี่ยหาไอเกี่ยหาปัจจัยบุญจังเปียทาปัจจัยบุญสำได้แต่เลยระบบบุญอย่างนั้นมันแมนสำได้แต่เลยโลกบุญอ่องหรือบุญวัดหรือบุญกระจอบแมนเต้สำได้แต่เลยระบบบุญมกแต่ยังจะเปียไม่ระบบเลี้ยเปียคือใจวระระบบหกคือใบคือบรรณบาตเพราะระบบเด็กนั่นคือกระเตลขนอยพลอยมงอันนั้นคือเสนาสนะปัจจัยเครื่องทนำคือกระเลียนเพติเจปัจจัยจังระบบตั้งบุญนั่งยังเปรระบบไม่จะเปียดอลธนาซองมันรุ่ยบานเจียยืงเตาทวบนปัจจัยบุญสองก้อนเมาปีจะเปะปัจจัยบุญก้อนบ้านยังเธอปัจจัยบุญดังซองก้อนเชื่อบ่าหอยเนออันนั้นปัจจัยบุญซองไม่มาไปยังจะเปะอันจังอาตมาทลบซัวใหญ่เอาเมนจะเปะผมนอนโอเคเต้อดเต้กองเมียนบ้านทุกทีอดจะเปะนอนก็อดจะเปะเต้ตอนตลอดจะรับล้างบุญยางมันจะเปะไม่ซองอดรู้ถึงออกคณีถ้าเลยนั่งบุญนั่งถ้าซองมันรู้ยอดแต่มวยมันใหญ่เต้ยอดแต่มวยมันใหญ่เมื่อชลายเอาตรองกอมอินนะกอมอินขมาหนึ่งธรรมาไอตั้งติดกาวมาตัวประปันในตามไม้งูตักเอาประมาณดองมันเนี้ยหอยไม้ดอกกายเอาประมาณดองมันเนี้ยหอยดอกกระไรนาคลาสมชลายโยมยึดอัดดังตีเบอร์อัดดังตีจำสดับครูโยมเมื่อกิโลเจก็หายกิโลเจเมื่อประกนมาจะช่วยชลายเมื่อตาตั้งปิดโตมาตัวทมแมงงูตักเอาประมาณดองมันเนี้ยดอกกายเอาประมาณดองให้ดอกกระไรนาคลา
សំនិមន្ត nơi bị khmeng miền rước ấy nên nhung nè là quen cài của mẹ đọc oi là quen không của mẹ đọc oi xuống rồi mà thầy đi ស្អីគេល្វែងក្នុងល្វែងក្រៅបើផ្ទះទៅវាមានល្វែងមិនតែមនុស្សមានល្វែងក្នុងល្វែងក្រៅវាមិនទេសួរមួយម៉ាត់ទៅល្វែងក្នុងហ្នឹងស្អីគេ à là quen không á nơi không khao không sập bút nữa cái quen không ơi tôi cũng hát thầy đi ព្រះម្ចាស់ថ្លៃមិនដែលលឺសោះទៅលើកទី1អាហ្នឹងគេហៅល្វែងក្នុងញោមញាតិអើយមើលចៅយើងបើថាអត់តាន់ស្លៀកខោអីទៅយកខោឲ្យទៅស្លៀកឲ្យគាត់កុំឲ្យគាត់ចេញល្វែងក្នុងណាញោមម្យ៉ាងដែរប្រគុណម្ចាស់អញ្ចឹងខោអាវហ្នឹងគេសម្រាប់ការពារល្វែងក្នុងណាញោមណាអញ្ចឹងយើងសរុបដោយខ្លីមកញោមងូតទឹកឲ្យម៉ាក់នៃម៉ែងូតទឹកឲ្យយើងសរុបទៅប៉ុន្មានដងអត់ដឹងហើយគាត់ដោះកន្លែងណាខ្លះអាត្មាដឹងថាគាត់ដោះគ្រប់កន្លែងទាំងអស់គេឃើញអស់ហើយគេស្គាល់អស់ហើយវិញឃើញអស់គេដោះកណាគេដោះដែរអូមែនទាំងញោមទាំងអាត្មាគេធ្លាប់ដោះឲ្យគ្រប់កន្លែងចុះឥឡូវឧបមាថាបើម៉ែឪងូតទឹកឲ្យយើងដោះក្អែលឲ្យយើងបាន 2000 ដងចុះយើងជាកូនចៅងូតទឹកដោះក្អែលឲ្យម៉ែបាន 2000 ដងស្មើគ្នាហើយនៅទេតលយូបានស្មើអញ្ចឹងគ្រាន់តែងូតទឹកមួយមុខជាពះគាត់មួយទៀតហើយមិនត្រឹមតែបច្ច័យ4ទេកម្មវិធីបុណ្យហ្នឹងត្រូវថែមស្រោចទឹកមួយទៀតបានជាក្នុងចម្រើនបជនគេដាក់បោះស្បុកស្រោចទឹកជូនគាត់រំលឹកអញ្ចឹងគ្រាន់តែងូតទឹកមួយមុខហ្នឹងងូតសងគាត់មិនគ្រប់ផងបានជាគេហៅថាបកាសនៈកតញ្ញូដាក់មេក្រូប្រកាសឲ្យកូនចៅហ្នឹងបានដឹងថាយើងគ្រាន់តែងូតទឹកជាពាក់ម៉ែជាពាក់ឪឥឡូវហ្នឹងបានគេដាក់បោះស្បុកស្រោចទឹកហើយយើងនេះបានស្រោចទឹកម៉ែឪហើយតើញោមម៉ែស្រោចហើយបោះស្បុកឬក៏កន្លែងស្រោចទឹកហ្នឹងតំណាងឋានសួគ៌ហែម៉ែឪដាក់ទៅលើហ្នឹងមានន័យថាហែម៉ែឪឡើងឋានសួគ៌ចាក់ទឹកត្រជាក់ឲ្យគាត់មានន័យថាបានភាពត្រជាក់ត្រជុំលាងដោះដោយសាប៊ូក្អូបហៅថាសកលទេវរីទឹកផ្កាហ្នឹងមានន័យថាលាងជំរះអំពើបាបដែលគាត់រស់ស៊ីកេងកាប់លឹកខុំបោកប្រាស់គេឬក៏បំបាច់សត្វភាពដើម្បីកូនហ្នឹងកុំឲ្យគាត់បាបលាងជំរះហើយដល់តែលាងដោះមួយថ្ងៃវល់ល្ងាចវាជ្រះក្អែលឬក៏ជ្រះបាបជ្រះតែក្អែលបាបនៅដែរហើយចឹងចង់ជ្រះបាបត្រូវធ្វើម៉េចគឺកូនចៅត្រូវសុំខមាទោសអាចារ្យត្រូវដឹកនាំសុំខមាទោសអានឹងបានត្រូវឥឡូវញោមញាតជួយឆ្លើយខ្សឹបកុំឲ្យអាចារ្យលឺអាត្មាលួចសួរបន្តិចអាចារ្យស្រុកគេនឹងមាននាំកូនចៅសុំខមាទោសដែរអត់នាំមែនក៏អីអូបើអាចារ្យនាំចឹងត្រូវណាស់អាចារ្យចឹងល្អដឹកនាំចេះឲ្យកូនចៅសុំខមាទោសចឹងល្អណាស់អាត្មាបើធ្វើបុណ្យក៏ចង់បានអាចារ្យចេះដឹកនាំចឹងដែរឧបមាថាអាត្មាធ្វើបុណ្យចម្រើនបជនឲ្យម៉ែក្មេកអីក៏ចង់បានអាចារ្យចឹងដែរឧបមាចម្រើនបជនឲ្យយាយក្មេកអីក៏ចង់បានអាចារ្យចឹងដែរប៉ុន្តែតាមពិតទៅអាត្មាអត់មានម៉ែក្មេកយាយក្មេកអីគ្រាន់តែឧទាហរណ៍ទេឧទាហរណ៍ថាបើចម្រើនបជនឲ្យម៉ែក្មេកយាយក្មេកអីក៏ចង់បានអាចារ្យចឹងដែរព្រោះដឹកនាំកូនចៅឲ្យសុំខមាទោសហើយអាម៉េចបានជាឲ្យសុំខមាទោសញោមហើយផ្លូវខាងក្រៅដែលយើងមើលឃើញយើងគិតថាល្វែងខាងក្រៅចុះតែមិនចេះមិញអាល្វែងខាងក្រៅយើងមើលឃើញដូចជាប្រើសពុតខោអាវបាយទឹកនំចំណីយើងឃើញតែជាពាក់គាត់ហើយចុះអាផ្លូវក្នុងម៉ែឪស្ដីនិយាយជេរថាហើយយើងធ្វើមុខកញ៉េកញើដាក់ម៉ែឪណោះអានឹងយើងបានសុំទោសគាត់នៅទេបើយើងមិនទាន់សុំទោសគាត់ទេញោមជាប់កម្មពៀកើតជាតិក្រោយមុខកញើធ្លាប់ធ្វើមុខកញើដាក់ម៉ែឪអត់បានសុំទោសគាត់ជាប់កម្មពៀមុខជាតិក្រោយដូចជ្រុញគេច្រាំប្រហុកចឹងញោមជួនកាលមុខដូចសបកក្រូចសោតដូចសបកខ្នៅណាំងចឹងហើយតាំងលអ៊ូមតាំងស្អីទីម៉ែបកើតអាបងមកស្អាតបកើតឯងមកមុខអាក្រក់គ្រាន់តែសបកលេឡើងកន្លះទេហើយនៅតែមិនស្អាតទៀតខឹងម៉ែបកើតកូនមកចឹងតាមពិតមកពីកម្មពៀឯងធ្លាប់សម្លក់ម៉ែពីមុនមកអត់តាន់សុំទោសគាត់ហើយដល់ទៅពេលកូនខ្លះម៉ែឪស្ដីនិយាយជេរថាតាំងធ្វើឯងខឹងសម្លក់ម៉ែធ្វើឲ្យកញើហើយទៅភ្នែកសលេវដាក់គាត់សម្លក់អូអត់បានទេគាត់ជាព្រះហើយមិនទៅសម្លក់ព្រះអញ្ចឹងអើថាពីក្មេងសម្លក់ហើយដល់ឥឡូវធំសុំទោសគាត់វិញហើយបើយើងមិនសុំទោសទេជាប់កម្មពៀកើតជាតិក្រោយគេភ្នែកត្រង់ទាំងអស់វាយតែឯងមួយដើរទៅលិចមើលទៅត្បូងដើរទៅកើតមើលទៅជើងបាញ់មាត់ងាប់ទាដកដើមទ្របងាប់កូនប្រទេសអង្គុយតុកជាមួយគេឃើញសម្លឹងមីដល់ទៅដួសស៊ីគេទាវឈរតាមផ្លូវបាញ់ដែរហើយតុកភ្នែកមើលម៉ូតូពីអ្នកនៅឈប់គ្នាគេហៅឯងហៅខ្ញុំដឹងហៅពីណានេះឃើញភ្នែកមើលមកខ្ញុំហ៎ដៃគេបកមកខ្ញុំដែរចឹងឆ្លោះគ្នាហ្នឹងទៅចឹងដូច្នេះអារឿងវាចវត្តមកសបុកគេត្រង់ទាំងអស់វាចតែឯងមួយកុំតូចចិត្តអីធ្វើម៉េចមកពីយើងសម្លក់ម៉ែសម្លក់ឪអត់តន់សំទោសគាត់ប៉ុន្តែស្រុកនេះក្រាន់បន្តិចញោមណាដោយសារអត់មានពីណាយកកូនយកចៅអីមកផ្ញើម៉ែទេហើយអត់មានដែរជាប់បាត់ស្មានតែអត់បើអញ្
ចឹងគ្រាន់តែយើងមិញនេះជាពាក់មិញខ្លួនឯងមួយសងមិនទាន់រួចផងឲ្យថែមចៅទៀតមិនមកជន់ទៀតហើយចុះបាទអញ្ចឹងគេថាជាពាក់អង្ការត្រឹមកូនមកតៅដល់តែជាពាក់ដល់ចៅឡើងមកថាំងបាទអញ្ចឹងត្រូវតែសមហើយពីព្រោះអីបើម៉ែឪស្ម័គ្រចិត្តមើលកូនឲ្យយើងអានឹងយើងអត់បាបទេណាញោមម៉ែឪស្ម័គ្រចិត្តមកជួយយើងអត់បាបទេយើងអត់ប្រើគាត់ប៉ុន្តែបើសិនជាគាត់កំពុងតែអញឈឺចកែអញឈឺចកុងអាយុនៅវាច្រើនអាខ្លួនវ័យកាន់តែចាស់អាយុនឹងវាច្រើនទៅទៀតមានអាក្រឲ្យឆ្លៀតអត់លុយទៅទៀតតាំងពីឈឺមកអត់ស្រួលខ្លួនសោះបាត់កូនឃើញមកសោះអាទឹកក៏អស់អាងកអស់កូនមកឲ្យកោះខ្យល់ឲ្យតិចអត់ឃើញកូនមកសោះថ្ងៃហ្នឹងឃើញកំពុងតែឈរនៅអ៊ូស្រាប់តែដឹកចៅមកផ្ញើមកមកអញស្មានតែគេយកនំមកជូនអញខំអមកដល់ដាក់ចៅ2ជូនលុយ 2000 ណាអូនលេងជាមួយយាយល្ងាចចាំម៉ែមកយកបាទហើយអញស្មានតែគេមកកោះខ្យល់ឲ្យអញយកមកថែមទៀតមានឯណាបានតែកូនចេញទៅផុតអាក្រែមកៃនោះមកនៅមិនព្រមទៅណាឃើញកូនក្មេងអស់1000មិនតិចទៀតនោះនំប៉័ងបាក់យកនំប៉័ងបាក់យកមកអស់1000ទៀតថ្ងៃទៀតតិចនំមកណាមកទៀតអស់លុយយាយ 2000 ថែមទៅទៀតចប់ហើយចាប់តែល្ងាចមកគេមកយកកូនគេស៊ុំសុលគេឌឺដងឲ្យកូនគេទៀតហែងនេះនៅផ្ទះខ្ជិលណាស់ហែងនេះអត់ព្រមមុតទឹកទេមើលខ្លួនដូចប្រែតអត់ចេះមុតទឹកទេហែងនេះម៉ែលួចយំគ្មានថាឲ្យពីណាថាអញមិនមុតទឹកឲ្យកូនគេលួចយំទៀតអញបានមុតទឹកឲ្យកូនគេគេថាឲ្យកូនគេស្រួលគេថាឲ្យកូនគេហែងនេះអត់ចេះដាំបាយទេស្មានហ្នឹងហែងមិនតន់ដាំបាយទៀតហែងនេះខ្ជិលណាស់នៅផ្ទះអត់ចេះដាំបាយម៉ែនឹងដូចយំទៀតណាកូនប៉ុណ្ណឹងវាចេះដាំបាយវាថាអញបានដាំបាយខ្ញុំស្រួលវ៉ាន់កទៅទៀតបើសិនជាយើងគិតអញ្ចេះគ្រាន់តែខ្លួនយើងមិនជាពាក់ហើយឥឡូវដល់កូនជាពាក់ប៉ុណ្ណាធ្វើមិនទៅនៅក្នុងសង្គមនេះវាមានការជួយគ្នាអញ្ចឹងហើយស្រូវទុំក្រហមកញងពេញស្រែបើមិនយកកូនទៅផ្ញើម៉ែណាអ្នកច្រូតស្អែកត្រូវចូលរោងចក្រចង់បានលុយកាក់បើនៅតែ3កូននឹងដៃបានលុយឯណាថ្លៃទឹកថ្លៃភ្លើងថ្លៃម្ហូបយាយនឹងក៏អត់បានទៅបោសុតអត់បានទៅវត្តដូចតែគ្នាដែរអញ្ចឹងតើជួយគ្នាទៅវិញទៅមកក៏ប៉ុន្តែរើសពេលវេលាក៏ប៉ុន្តែរើសពេលវេលាណាមួយដូចអញ្ចឹងតន់គាត់នៅរស់សុំខមាទោសគាត់ឲ្យហើយតែកាលណាគាត់អត់ទោសឲ្យយើងកូនឯងបានសុំខមាទោសខ្ញុំធ្វើបច្ច័យ4ជូនម៉ែជំនិនជូនម៉ែលើសលោះពាក្យសម្ដីអីកូនសុំទោសគាត់អត់ទោសឲ្យយើងរួចកម្មពីញោមរួចកម្មពីទោះបីគុណយើងសងមិនរួចមែនប៉ុន្តែរួចកម្មពីព្រោះយើងបានសុំខមាទោសប្រកាសគុណគាត់ហើយបើសិនជាគាត់ជូនពរថែមទៀតកូនអើយរស់ស៊ីមានបានកូនតិចតិចជុំមកប៉ុណ្ណេះគឺគ្រួសារនឹងរស់ស៊ីមានបានតិចតិចជុំហើយពាក្យចេញពីមាត់ព្រះអត់មានដាក់លក់នៅផ្សារចាស់ផ្សារថ្មីផ្សារអូអាស័យអូឡ ំពេចដើរទិញខ្ទេចទាំងផ្សារអេនអន1អេនអន2ក៏គ្មានដាក់លក់ដែរបើដូច្នេះហើយពាក្យចេញពីមាត់ព្រះនេះតែឲ្យពរថាកូនសុខកូនសប្បាយរស់ស៊ីមានបានសុខសប្បាយហើយណាញោមណានិយាយខ្លះរំភើបញោមរំភើបអាត្មានឹងធ្លាប់អួលដើមកតាមគេដល់ទៅពេលកូនគេសុំថ្វាយអង្គមជូនលុយជូនកាក់អោបម៉ែជូននេះជូននោះម៉ែទឹកភ្នែកច្រោកច្រោកអាចារ្យថាឲ្យពរកូនតិចឲ្យពរកូនរស់ស៊ីមានបាននិយាយចឹងហើយមកឲ្យអាចារ្យមានអាត្មានេះអួលដើមកឈួលតាមដែរយំអីទេគេរំភើបពេញដែរបានកូនណាថ្វាយអង្គមអញ្ចឹងហើយដល់តែយាយមួយនោះនៅក្បែរយំគេដែរហើយអាត្មាទៅជិះតាក់តងអីយាយនេះយំដែរយំស្ដាយឃើញកូនគេធ្វើអញ្ចឹងកូនខ្ញុំមិនដែលឃើញធ្វើអញ្ចឹងសោះខ្ញុំចិត្តងាប់ទៅវិញហើយមិនស្រួលមកចិត្តនឹងមិនដែលឃើញកូនធ្វើអញ្ចឹងឲ្យម្ដងទេយំដែរសំណោះខ្លួនឥឡូវត្រឡប់មកវិញថ្ងៃនេះល្អណាស់ជោគជ័យជោគជតារាសីមេឃក៏អនុគ្រោះមិនឲ្យភ្លៀងឲ្យយើងសម្ដែងធម៌ពីដើមទីរហូតដល់ចប់កូនបានធ្វើហើយបច្ច័យ4ក៏បានធ្វើកូននឹងសុខសប្បាយបានរបស់4មុខនឹងរាល់ជាតិអ្នកកសាងបច្ច័យ4ចម្រើនបច្ចុប្បន្នស្រោចទឹកជូនម្ដាយសុំខមាទោសហើយទៀតអានកូនរត់ទទួលទានមានបានសុខសប្បាយម្ដាយឪពុកក៏សំណុកសុខសប្បាយរស់បានវែងអាយុវែងសុខភាពល្អរីឯចំណែកមេត្តាបិតាដែលបាក់បែកចែកឋានទៅលោកខាងមុខហើយក៏សូមឲ្យទទួលអត្ថមនោញផលកុសលផលបុណ្យនេះសោយសម្បត្តិទៅតាមសេចក្តីប្រាថ្នាប្រគុណម្ចាស់គ្រប់ព្រះអង្គសូមឲ្យសាងភ្នោះបួសឲ្យសុខឲ្យសប្បាយកុំឲ្យមានជំងឺឈឺអាពាហ៍បៀតបៀនជាពិសេសព្រះអង្គខាងនេះសូមឲ្យសាងភ្នោះបួសរាល់ជាតិកុំឲ្យជាតិណាសត្វបានឲ្យសោះឯចំណែកញោមញាតិពុទ្ធបរិស័ទជាម្ចាស់ទានប្រធានបុណ្យនិងភ្ញៀវកិត្តិយសមានមេត្តាបិតាដូនតាដែលស្លាប់ទៅដែរសូមឲ្យបានអត្ថមនោញផលកុសលផលបុណ្យទាំងអស់គ្នាឧទ្ទិសចែកចាយទៅសូមទេវតាអនុមោទនាកុសលផលបុណ្យផងតាមថែអាសាការពារញោមញាតិផងនាំដំណឹងទៅប្រាប់ដល់បុព្វការីជនផងសូមឲ្យញោមញាតិពុទ្ធបរិស័ទអ្នកមកជួយតបជួយតែងជួយចាត់ជួយចែងជួយលីជួយសែងលើកទុកលើកដាក់លាងចានលាងឆ្នាំងលាងប៉ាន់លាងពេញចិត្តបន្លែផ្លែឈើអ្នកជួយដាំជួយស្លោចង់ជួយស្លុកបងប្រហុកបងអំបិលបងប៊ីចេងទាំងចាស់ទាំងក្មេងជាវិជាបច្ចៈអ្នកខ្វល់ខ្វាយរត់តុបបំរើភ្ញៀវបំរើប្រសងអ្នកថតរូបអ្នកថតវីដេអូអ្នកបើកមីក្រូអ្នកបើកធុងប៉ះអាសាសកត្រឹមកត្រែកញាក់កត្រែករំត្រំដីតាំងពីតន្ត្រីពិនពិរនិតកងស្គរត្រចបៃខ្មោះខំដេញដំប្រគុំផ្លំកោតអ្នកធ្លាប់តែ
មានយានជំនិះជាចំនួនជួងចំណេញថ្ងៃនេះមកដឹកជ័យដឹកតាដឹកអាចារ្យដឹកប្រសងក្នុងកម្មវិធីបន់អាចារ្យរៀបចំទានធូបបាយសីបរិយបលូស្លាសក្ការៈបូជាអ្នកចាត់ចែងអ្នកចូលចាប់អ្នកផលអ្នកទៅផ្ទះវិញបាត់ហើយក្តីនៅក្នុងទីនេះក្តីសូមឲ្យសុខសូមឲ្យសុបាយសុខចម្រើនកុំឲ្យមានជំងឺកុំឲ្យឈឺកុំឲ្យអាពាហ៍បៀតបៀនកុំឲ្យលហិតកុំឲ្យលហាយកុំឲ្យចុកដៃកុំឲ្យឈឺជើងកុំឲ្យឈឺក្បាលកុំឲ្យឈឺក្បូងឈឺសរសៃឈឺសសងឈឺលងឈឺចង្កៀតឈឺចង្កេះឈឺចង្គង់ឈឺចង្កាឈឺស្មាឈឺស្មងឈឺខ្នងឈឺក្បាលបោះបងកងពកអឡុកកៅអឡុកព្រះក្នុងស្រែបំបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមទឹកនោមជូរលើសឈាមលើសខ្លាញ់លើសស្ករលើសអាស៊ីតកងស្ទះប្រែប្រាស់ផ្លាស់ចេញពីរូបរាងកាយជំងឺទាំងឡាយកុំឲ្យកើតដល់ញោមឡើយទាំងជំងឺចាស់ទាំងជំងឺថ្មីជំងឺផ្ដាសាយបាក់សៃអេដជំងឺស៊ីដាជំងឺអ៊ីបូឡាជំងឺកូវីដ កូវីដអូមីក្រុងជំងឺអានស្ត្រាក់កុំមកប៉ះពាល់លើក្រុមគ្រួសារបងប្អូនញោមឡើយសូមឲ្យរស់ឲ្យបានយូរធ្វើបុណ្យឲ្យបានច្រើនតទៀតកុំភ្លេចពាក្យសន្យាជួបអាត្មារាប់សិបឆ្នាំតទៅមុខទៀតញោមញាតិមានបំណងប៉ុនប៉ងប្រាថ្នាយ៉ាងណាគិតខ្សឹបខ្សៀវធ្វើមកអិចអុយដែរអាត្មាស្ដាប់មិនយល់ទេសូមឲ្យការប្រាថ្នារៀងខ្លួនបានសម្រេចដោយសេចក្តីប្រាថ្នាការថ្លាថ្លៃសម្ដែងធម៌ទេសនាអនុថែមហាថែដកតំណែងតែប៉ុណ្ណេះឯងចប់អេវ៉ាំង